ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនៅម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាម៉ោង9:07នាទីជាទឹកចាប់ផ្ដើមស្វាគមន៍ប្រិយមិត្តនាំមុខគេចន្ទ្រីវដីលីកំស្រីបាទនគរស្រីមាសកែបកបភំភីភំព្រមទាំងប្រិយមិត្តនប់ហ៊ុតសរុនកែវសុជីតនិងប្រិយមិត្តរស់សុខាន់មុខបោពីកឹមធឿនសូសុខាន់សេងបាទផាឌីបងថាសុខុមនិងស៊ីវឌីលីព្រមទាំងប្រិយមិត្តទាំងអស់ដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនារីត្រីនេះហំឆាយតារាសិទ្ធខ្ញុំសូមបង្ហាញនៅរបៀបរះតាមទម្លាប់យ៉ាងស៊ីទី1គឺការបង្ហាញប្រធានបទទី2បកស្រាយទី3ផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន2ក្តៅថ្មីថ្មីនរោរៈមុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទទាំង2សម្អាតក្រូចឆ្មាជាវីដេអូនេះទៅកាន់ប្រិយជំនិតទេទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែតស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាសគុណមុនីណិចស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1សារិតយ៉ានឹកភ័យឬអទស្សនៈកិច្ចរដ្ឋមន្ត្រីការពារជាតិអាមេរិកនៅកម្ពុជាប្រធានបទទី2ថ្ងៃនេះសត្វញាក់សាច់បងប្អូនប្រធានបទល្អល្អណាថ្មីថ្មីគឺវាកើតឡើងតែម្ដងបណ្ឌិតថាហ្វាក់សោមសោភានិងសេងតារាបានឈ្មោះខ្ញុំដាក់តែតាម VOD បាទគឺបាទចំណុចសោមសោភានៅ VOD មើល VOD សោមសោភានឹងដួងតារាជំនួយការហ៊ុនសែនបើកក្រុមហ៊ុនបោកលុយបោកលុយហើយគំរាមម្ចាស់លុយដែលទាមទារលុយថាញុកញងប្រិយចំណុចឆ្លៀតវីដេអូនេះទៅកាន់ប្រិយចំណុចដទៃទៀតទូរទស្សន៍សូនតារាខ្មែរបូស្យាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតថ្ងៃនេះមិថុនាខ្ញុំមានគ្រឿងខ្លែង2មុតស្រួយគ្រឿងខ្លែងទី1សូមចូលរួមជាមួយនឹងពលរដ្ឋខ្មែរក្រៅនិងពលរដ្ឋខ្មែរស្រីដាសំនៅជុំវិញពិភពលោកបរុកខូបបាត់បង់ទឹកដីកម្ពុជាក្រមនៅថ្ងៃ4មិថុនាខ្ញុំមិនចាំបាច់និយាយវែងឆ្ងាយព្រោះខ្ញុំបានឃើញវាគ្មិនជាច្រើនបានលើកអំពីប្រវត្តិសាស្ត្រទៅតាមទស្សនៈរៀងរៀងខ្លួនទោះជាយើងបកស្រាយរកខុសរកត្រូវអំពីប្រវត្តិសាស្ត្រចាំរៀបជាកូនសិស្សសូនដែរពិតឬមិនពិតប្រវត្តិសាស្ត្រវាជាប្រវត្តិសាស្ត្រតែការពិតយើងបាត់បង់កម្ពុជាក្រោមបាត់ទៅហើយបងប្អូនណានេះគឺសុខាតាត្រាមើលការពិតយើងបាត់បង់កម្ពុជាក្រោមបាត់ទៅហើយខ្ញុំបានឃើញសម្បត្តិមនុស្សខ្លះតែឆ្លោះគ្នារឿងប្រវត្តិសាស្ត្រដែលនាំឲ្យបែកបាក់សាមគ្គីជារឿងឥតប្រយោជន៍ឆ្លោះគ្នារឿងប្រវត្តិសាស្ត្រដែលបែកបាក់សាមគ្គីជារឿងឥតប្រយោជន៍មានន័យថាអ្នកខ្លះថាអូកម្ពុជាក្រោមនឹងចេះអ្នកខ្លះថាអញ្ចោះអញ្ចេះអញ្ចោះអ្នកណាខុសអ្នកណាត្រូវឥឡូវនេះគឺបាត់បង់ទៅហើយ
បងណៃអញ្ចឹងអ្វីដែលខ្ញុំសូមលើកយកនៅក្នុងគ្រឿងខ្លាញ់ទី1នេះគឺពីរចំណុចធំធំទី1សូមចូលរួមខ្ញុំជឿថាជាការចងចាំអនុស្សាវរីយ៍ដ៏ជូរចត់នឹងជាបទពិសោធន៍ហេងហាក់ចំពោះការបាត់បង់ទឹកដីដ៏ធំមហាសាលទៅប្រទេសដទៃទោះជាយើងខិតខំឆ្លោះប្រកែកគ្នាយ៉ាងណាពេជ្រសូលីមទឹកដីកម្ពុជាក្រោមបានបាត់បង់ទៅហើយកសិករជាតែទី2ខ្ញុំណាអូនអមឡាសាលេសូមអំពាវនាវឲ្យខ្មែរយើងទាំងអស់ចងចាំរឿងនេះជាប្រវត្តិសាស្ត្រហើយកុំភ្លេចឲ្យសោះហើយខ្ញុំគាំទ្ររាល់ឆ្នាំពូសវណ្ណាដែលធ្វើពិធីប្រារព្ធខួបបាត់បង់ទឹកដីកម្ពុជាក្រោមការចងចាំប្រវត្តិសាស្ត្រជារឿងដែលធ្វើឲ្យយើងយកបទពិសោធន៍ដើម្បីការពារអ្វីដែលយើងមាននៅពេលបច្ចុប្បន្នសេរីភាពជាតិអញ្ចឹងខ្ញុំមានសារមួយសំខាន់នៅថ្ងៃនេះយើងបានរៀនសូត្រពីប្រវត្តិសាស្ត្រដ៏ជូរចត់ដែលមិនអាចកែប្រែបានទោះបីជាយើងខិតខំជជែកគ្នាយ៉ាងណាក៏ដោយដូច្នេះសូមកុំឲ្យអ្វីមួយបាត់បង់ចាំធ្វើខុសរឿងនេះវាកន្លងផុតប៉ុន្តែខ្ញុំនិយាយអ្វីដែលបច្ចុប្បន្នអ្វីដែលយើងកំពុងតែគ្រប់គ្រងបច្ចុប្បន្នអ្វីដែលយើងកំពុងតែអាចកែប្រែជោគវាសនាយើងបច្ចុប្បន្នដូចបច្ចុប្បន្នប្រទេសកម្ពុជាក៏នឹងបាត់បង់ដែរប៉ុន្តែមិនមែនបាត់បង់ទៅថៃទៅឡាវឬក៏ទៅវៀតណាមទេបាត់បង់ទៅគ្រួសារមួយដូចនៅប្រទេសកូរ៉េខាងជើងគឺកម្ពុជាលែងជារបស់ប្រជាជនកម្ពុជាហើយគឺជាកម្មសិទ្ធិរបស់ក្រុមគ្រួសារមួយអ៊ុយមីនីប៉ុន្តែអ្វីដែលយើងមើលនេះគឺកំពុងតែឃើញវាដើរទៅលើផ្លូវបាត់បង់យើងថាវាកំពុងតែដើរទៅលើផ្លូវបាត់បង់ពីព្រោះពលរដ្ឋខ្មែរដូចតែខ្ញុំរំភើបនៅមហាបាតកម្មនៅជប៉ុនកាលពីម្សិលមិញម្សិលមួយថ្ងៃគឺល្អណាស់កម្លាំងមហាជនទូទាំងពិភពលោកគឺជាការបង្កើតនៅព្រលឹងសម្រាប់ជាតិទីនណាស្មារតីខ្មែរយើងឲ្យត្រឡប់មកវិញពីបុរាណ Crash you ដើម្បីកុំឲ្យកម្ពុជាយើងបច្ចុប្បន្នបាត់បង់អ្វីដែលយើងកំពុងមានអ្វីដែលយើងកំពុងតែឃើញគឺត្រូវតែរក្សាវាកុំធ្វើបុណ្យខូបត្រូវការពារកុំឲ្យមានបុណ្យខូបនៃការបាត់បង់កម្ពុជាបច្ចុប្បន្នទៅជន់ផ្ដាច់ការស្រីបំផនអានេះគឺជាសារសំខាន់ដែលខ្ញុំចង់និយាយនៅថ្ងៃនេះពាក់ព័ន្ធជាមួយប្រទេសកម្ពុជាបច្ចុប្បន្នកម្ពុជាបច្ចុប្បន្នគឺធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃណាបែនស្រីមុំនៃជំផ្ដាច់ការគឺជារដ្ឋាភិបាលពូជមិនមែនជារដ្ឋាភិបាលកម្ពុជាទេរមេតាអ៊ំគ្រឿងខ្លែងទី2ប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដីទៀតទូរទស្សន៍សនដារស្រាប់ខោជំផ្ដាច់ការផ្លាស់ប្ដូរណាត់កំណត់បុផានិកាគ្រឿងខ្លាំងទី2ជាដំណឹងហើយនេះឃើញប្រតិកម្មាជាមួយនឹងគ្រឿងខ្លាំងទី1រឿងប្ររុបខួបបាត់បង់ទឹកដីកម្ពុជាក្រោមសំមនោលោកសំរៀងស៊ីនិងលោកស្រីមូសុខួរនិងមកទស្សនកិច្ចនៅទីក្រុងខ្ញុំនៅក្រុងលីយ៉ងនូនក្រសួងហើយមានបងប្អូនខ្លះគាត់បានឃើញការជូនដំណឹង
នឹងការបង្ហោះចែកចាយពេញ Facebook លក្ខមិត្តត្រីនៅថ្ងៃទី8នៅសប្តាហ៍នេះថ្ងៃទី8ណាកវីតូដែលខែ6ខែមិថុនាសប្តាហ៍នេះអញ្ចឹងការជូនដំណឹងនេះដូចជាជូនដំណឹងដល់បងប្អូនដែលនៅក្នុងក្រុងនិងជុំវិញអាចចូលរួមជាមួយនឹងវេទិកាសាធារណៈដែលមានលោកសំរងស៊ីនិងលោកស្រីមូសុភួរជាអ្នកវាគ្មិនជាមេដឹកនាំចលនាសំខាន់ប្រុងសុភាហើយបានជាខ្ញុំនិយាយដំណឹងនេះខ្ញុំបាននិយាយភ្លាមភ្លាមហើយថាសកម្មភាពរបស់យើងបានផ្ដល់នៅចំណុច3សំខាន់សំខាន់ដូចជានៅក្រៅប្រទេសម្សិលមិញខ្ញុំនិយាយអំពីសេចក្តីកោតសរសើរចំពោះយុវជននៅជប៉ុនមានន័យថាសកម្មភាពសកម្មភាពមិនមែនសំរងស៊ីមិនមែនមួសុខួរតែម្នាក់គត់ដែលធ្វើសកម្មភាពការពារទឹកដីទេគឺយើងទាំងអស់គ្នាយើងហើយយើងទាំងអស់គ្នាជាចំណែកនៃការផ្សំគ្រឿងដែលកើតនៅប្រលឹងជាតិ3ទី1គឺធ្វើឲ្យចលនាជីវិតលទ្ធិប្រជាធិបតេយ្យយើងនៅរស់ត្បិតតែវាស្លាប់នៅក្នុងប្រទេសកម្ពុជាប៉ុន្តែចលនាប្រជាធិបតេយ្យនៅក្នុងដួងចិត្តខ្មែរនៅរស់នៅឡើយអានេះជាចំណុចសំខាន់បងប្អូនណាដូច្នេះយុទ្ធនាការដែលដឹកនាំដោយលោកស្រីមូសុខួរនៅក្នុងចលនាប្រជាធិបតេយ្យជុំវិញពិភពលោកខ្ញុំជឿថាលោកស្រីមូសុខួរមិនមែនមកតែទីក្រុងណែលីយ៉ុងទេនៅថ្ងៃទី8ខែមិថុនានេះគាត់នឹងដើរជុំវិញពិភពលោកនៅតំបន់ដែលមានខ្មែរដើម្បីប្រមូលកម្លាំងអ្នកប្រជាធិបតេយ្យអេរីឆោហើយការប្រមូលកម្លាំងអ្នកប្រជាធិបតេយ្យនោះគោលបំណងគឺដើម្បីកុំឲ្យប្រជាធិបតេយ្យស្លាប់បងប្អូនចាំខ្ញុំនិយាយម្សិលមិញណាសកម្មភាពនៅក្រៅប្រទេសមានផល3ទី1ធ្វើឲ្យប្រលឹងជីវិតលទ្ធិប្រជាធិបតេយ្យនៅក្នុងបេះដូងខ្មែរនៅរស់ទី2ចែកចាយក្តីសង្ឃឹមទី3បន្លាចពុកផ្ដាច់បន្លាចពួកប្រជាការនឹងយើងទៅឲ្យពួកប្រជាការនឹងខ្លាចយើងញាក់ញាក់ទៅត្រឹកហ្នឹងមែនទេអានឹងជាភាសាអក្សរសិល្ប៍បន្លាចពួកប្រជាការនឹងខ្ញុំចង់និយាយដូចពីម្សិលមិញហ្នឹងបូនលីកាថាជាសារមួយប្រាប់ទៅជនប្រជាការថាអ្នកឯងសម្លាប់អ្នកប្រជាធិបតេយ្យអត់អស់ទេតលតែសម្លាប់ខ្មែរ17លានអ្នកតលតែយកដីខ្មែរនឹងធ្វើជាវាលពិឃាតសម្លាប់មនុស្សទាំងអស់ទុកតែគ្រួសារហ៊ុនសែនទៅប្រជាធិបតេយ្យនឹងស្លាប់បាក់អានឹងយើងចង់ប្រាប់ហ៊ុនសែនហ្នឹងអានេះយើងចង់ប្រាប់ទៅចាស់អញ្ចឹងការចូលរួមរបស់បងប្អូនម្នាក់ដូចជានៅជប៉ុនដូចជានៅកូរ៉េនេះដូចជានៅក្រុងប៉ារីនៅក្រុងលីយ៉ុងក្រុងខ្ញុំនេះដែលលោកសំរងស៊ីនិងលោកស្រីមូសុហួរនឹងមកនេះគង់ថាប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់មូសុហួរខោណាគំថាប្រទេសកម្ពុជានឹងជាទំនួលខុសត្រូវតែម្នាក់ឯងទីនទីនលីណារបស់សំរងស៊ីខុសដូចទីនទីនលីឯងគាត់ទៅចូលរួមហើយលោកសំរងស៊ីមកថ្ងៃ8នេះសេដ្ឋរិទ្ធមែនទេអ្នកណាដែលយល់ថាប្រទេសកម្ពុជាណាដែលនេះអុយជាទំនួលខុសត្រូវរបស់សំរងស៊ីជាទំនួលខុសត្រូវរបស់មូសុហួរខុសអ្នកណាថាត្រូវគឺខុសអ្នកណាថាខុសគឺត្រូវប្រទេសកម្ពុជាជាស្រីមុំទំនួលខុសត្រូវរបស់យើងម្នាក់កុំគិតថាអញទៅចូលរួមនឹងវាមានប្រយោជន៍អីមែនទេអាម៉ាឡាសាឡាការចូលរួមរបស់យើងជាប្រយោជន៍សុននិនមេនីបើការចូលរួមរបស់យើងមិនមែនជាប្រយោជន៍មនុស្សទាំងអស់អាត្មានិយមដេកស៊ីបាយរៀងខ្លួនណាដោយគេបង្រៀនមនុស្សអានឹងបែកបាក់ខ្ទេចអត់មានកម្លាំងជួបជុំគ្នាដូចនៅជប៉ុនដូចអីណាដូចនៅកូរ៉េឬនៅអាមេរិកណាពួកជនផ្ដាច់ការអឹងហើយត្រូវគិតថាវត្តមានរបស់យើងគ
ឺជួយប្រទេសជាតិកុំគិតថាមែនទេទៅលើកមុខមាត់នរណាកុំគិតថាទៅជួបមួសុខួរកុំគិតថាទៅជួបសំរងស៊ីគិតថាជាវេទិកាដែលយើងចូលរួមសង្គ្រោះប្រទេសជាតិចូលរួមសង្គ្រោះប្រទេសជាតិណេះឈើវិឆ័យហើយកុំគិតថាអញអត់ស្ដីរអានោះអញអត់ស្ដីរអានេះប្រទេសយើងត្រូវការយើងទាំងអស់គ្នាទុកអារម្មណ៍បុគ្គលដោយឡែកយើងរួមសាមគ្គីគ្នាដើម្បីប្រទេសជាតិមាតុភូមិកម្ពុជាត្រូវការយើងកម្ពុជាត្រូវការយើងណាដូច្នេះយើងជាចំណែកយើងជាការចូលរួមទីនទីលីយើងគឺជាតាក់គេហៅថាកម្លាំងចលករកម្លាំងចលករកម្លាំងរុញច្រានណាចឹងសរុបសេចក្តីមកខ្ញុំគាត់តែចង់និយាយថាសកម្មភាពខ្មែរយើងណាហានិភ័យនៅប្រទេសជប៉ុនជាសកម្មភាពគេខ្មែរយុវជននៅកូរ៉េជាសកម្មភាពប្រហែលនេះគេខ្មែរនៅអាមេរិកជាសកម្មភាពខ្មែរនៅបារាំងជាសកម្មភាពសនតារាផ្សាយផ្ទាល់ហើយនេះគណៈបញ្ញជនគេថាព្រុះដោបាយកំពុងតែព្រុះជាសកម្មភាពសំរងស៊ីនេះដើរអត់សម្រាប់ចូលទៅទុកគ្រប់វេទិកាមិនដេកមិនពួនជាសកម្មភាពមោសុភួរហោះហើរនេះជុំវិញពិភពលោកជួបអន្តរជាតិជាតិកូនគ្រីលជួបជាមួយនឹងមហាជនប្រមូលផ្ដុំកម្លាំងខ្មែរជាសកម្មភាពបងប្អូនពិចារណាមើលបើអត់មានពួកយើងកម្ពុជានឹងគឺកូរ៉េកម្ពុជាព្រៃជើងបងប្អូនមានដៃឃើញមានណាបាតកម្មនៃការប្រទេសទេកម្ពុជានឹងទៅជាឡាវបងប្អូនមានដៃឃើញឡាវនៅណាទៅធ្វើបាតកម្មនៃការប្រទេសទេយើងជាចំណែកណេះពិធីក្រាំងនៅក្នុងការកសាងស្មារតីកសាងប្រលឹងដួងប្រលឹងប្រទេសជាតិអញ្ចឹង3បងប្អូន3នឹងច្បាស់ចលនាដែលខ្ញុំរៀបរាប់បាញ់មិញហ្នឹងដូចនៅជប៉ុនដូចសំរងស៊ីដូចមួសហូដែលគាត់កំពុងធ្វើបងប្អូនចឹងទៅបានប្រយោជន៍អីហាបងប្អូនសំបីតែយើងក៏អកសរសេរអត្ថបទនៅលើ Facebook ក៏ជាប្រយោជន៍តែគ្រប់សកម្មភាពទាំងអស់ដែលប្រពុទ្ធសាសនាថារាល់កម្មតែងតែមានផលយើងកុំទៅតែដៀលកុំទៅទៅអ្នកដែលធ្វើសកម្មភាពសូមមនុស្សស៊ូទោះជាធ្វើសកម្មភាពតិចក៏ដោយច្រើនក៏ដោយមែនទេយើងតែដៀលអ្នកដែលលក់ក្បាលយើងតែដៀលអ្នកដែលអត់ធ្វើសកម្មភាពអានេះត្រូវអ្នកធ្វើសកម្មភាពនៅក្នុងចលនាតស៊ូយើងទុករឿងអវិជ្ជមានម្ល៉េះនីសវណ្ណយើងទុករឿងអវិជ្ជមានម្ល៉េះដោយយើងគិតថារាល់សកម្មភាពទាំងអស់ដែលធ្វើដើម្បីសង្គ្រោះប្រទេសជាតិស្ដារលទ្ធិប្រជាធិបតេយ្យសុទ្ធតែជារឿងល្អសុទ្ធតែរឿងល្អចូលរួមខ្ញុំចូលរួមទាំងអស់សូមរាអត់ឃើញមុខបើផ្លើម្លូតរឿងនៅតំបន់ខ្លះឧទាហរណ៍នៅក្រៅប្រទេសនៅបារាំងអត់មានទេនៅតំបន់ខ្លះឯណាខ្ញុំមកទីហោគេមានថាប៉ះពួកនេះប៉ះពួកសូមរាទេទៅទាំងអស់ឲ្យតែបងប្អូនអ្នកណាដែលជាផ្ោះតាមឲ្យតែឃើញសន្តារឲ្យតែចលនាប្រមូលផ្ដុំដើម្បីសម្រេចជួយកម្ពុជាមានវត្តមានសន្តាររហូតនេះ we chat with you ជាអមានក្រុមណាទេសន្តារហើយអ្នកណានិយាយក្រុមជាមួយខ្ញុំខ្ញុំមើលមុខខ្ញុំថាចុះអមគេទៅឈួតយករឿងរយរឿងមកនិយាយរឿងបុគ្គលវិញអានេះរឿងប្រទេសជាតិប្រពន្ធណាណីមកនិយាយរឿងអ្នកនេះចូលចិត្តហូបតប៉ែអ្នកនោះអត់ចេះស៊ីនំប៉័ងដោយសារតែអ្នកនឹងគាត់បើកឡានស្លៀកខោកបយទើបខ្ញុំអត់ចូលចិត្តចាមិនគេទៅរឿងចឹងវិញសំខាន់តែរឿងហ្នឹងវាមិនចឹងរឿងហ្នឹងណាបងប្អូនខ្ញុំគឺឲ្យតែមានចលនាប្រមូលផ្ដុំប្រទេសជាតិតែងតែមានក្បាលសន្តិការក៏ចាំនិយាយដែរថានិយាយភាសាអត់ត្រង់ណាបងប្អូនឲ្យតែឃើញគឺក្បាលសន្តិការប្រភ្លឹមអានេះលើកលែងតែខ្ញុំទៅអត់កើតដូចជាឆ្នាំទៅនឹងខ្ញុំត្រូវតាមបានទៅពេទ្យជាប្រចាំសុនិនមេឌីអ៊ីសានតប្រៃសអានឹងអត់សូវឃើញសន្តរាប៉ុន្តែបងប្អូនអត់ឃើញសន្តរាមែនទេឃើញសន្តរាក្នុង Facebook លោកហ្នឹងមែនទេអានឹងហើយបានពីខ្ញុំថាផល3នឹងចលនាយើងនៅក្រៅប្រទេសទី1ធ្វើឲ្យជីវិតប្រជាធិបតេយ្យនៅតែមានជីវិតដោយសារតែយើងធ្វើឲ្យវារស់ទី2បង្កើតក្តីសង្ឃឹមចែកចាយក្តីសង្ឃឹមដល់ពលរដ្ឋក្នុងស្រុកទូគាត់មិនមានមាត់ឃើញយើងកម្រើកតិចតួចក៏គាត់អត់រឹងធូរទ្រូងដែរទី3បន្លាច
ពួកបដិការបន្លាចហ្នឹងមិនមែនទៅគម្រាមកំហែងទេគឺជាសារប្រាប់ទៅពួកបដិការថាតើតែអ្នកឯងសម្លាប់17លានអ្នកចាប់មនុស្ស17លានអ្នកដាក់គុកអស់អាលីងពីស្រុកខ្មែរទើបអ្នកឯងអាចសម្លាប់ប្រជាធិបតេយ្យនៅក្នុងចិត្តខ្មែរបានប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតតៃទៀតតារាទូរទស្សន៍តារាស្រាប់ខោជន់បដិការមរតកខ្មែរផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទក្តៅទី1ណាបងប្អូនខ្ញុំផ្ដាំទៅខ្មែរយើងជុំវិញពិភពលោកខ្ញុំជឿថាបន្តិចទៀតលោកស្រីមូសុខួរតាមខ្ញុំស្មានទេព្រោះបើគាត់ជាប្រធានចលនាប្រធានចលនាមានន័យថាគាត់ត្រូវតែធ្វើចលនាជុំវិញពិភពលោកហើយខ្មែរយើងទូទាំងពិភពលោកប្រទេសណាក៏ដោយឲ្យតែមានខ្មែរចូលរួមសកម្មជាមួយនឹងលោកស្រីមូសុខួរវត្តមានរបស់គាត់ជាសកម្មភាពដើម្បីពង្រឹង3ចំណុចដូចខ្ញុំថាបាញ់មិនចឹងទី1ធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅមានជីវិតរស់រវើកទោះបីជាក្នុងស្រុកងាប់ក៏ដោយទី2ចែកចាយក្តីសង្ឃឹមបើយើងស្ងាត់សកម្មភាពមនុស្សរត់តែអស់សង្ឃឹមទី3គឺជាការផ្ញើសារទៅយើងកុំថាបន្លាចពាក្យនឹងវាអាក្រក់ខ្ញុំមិនចូលចិត្តគម្រាមនរណាទេហើយមិនចូលចិត្តប្រើពាក្យអញ្ចឹងដែរបាទអានឹងយើងកែតែសំទោសពពាក្យកណ្ដាប់បាក់យើងមិនប្រើនេះជាការផ្ញើសារវិញនេះខ្ញុំកែពាក្យបន្លាចពួកខ្ញុំអត់ចូលចិត្ត20ទេខ្ញុំអត់ចូលចិត្តគម្រាមគេដូច្នេះពេលណាដែលនិយាយអាភាសាអាក្រក់មានអារម្មណ៍ថាអៀនខ្លួនឯងបងប្អូនមនុស្សល្អនិយាយភាសាបន្លាចទៅរឿងអៀនខ្លួនឯងទៅអញយោទៅគណៈបព្វជិជនគេចូលចិត្តគម្រាមគេបន្លាចអញទៅបន្លាចអីដែរអត់ទេជាការផ្ញើសារវិញនេះទៅដល់ពួកបដិការថាតល់តែសម្លាប់ខ្មែរ17លានអ្នកទើបអ្នកឯងអាចសម្លាប់ប្រជាធិបតេយ្យបានឥឡូវសម្លាប់បងអានេះអញ្ចឹងខ្ញុំស្នើនេះអំពាវនាវសំណូមពរឲ្យបងប្អូនខ្មែរជុំវិញពិភពលោកដែលវត្តមានលោកស្រីមូសុខួរទៅដល់ទីណាយើងទៅផ្ដុំនៅទីនឹងហើយមិនចាំបាច់តែមូសុខួរទៅទេគ្រប់ព្រឹត្តិការណ៍ណាមួយទោះជាមិនបាច់មានសំរងស៊ីមិនបាច់មានមូសុខួរក៏ដោយយើងផ្ដុំគ្នាប៉ុន្តែគ្រាន់តែថាពេលដែលមានវត្តមាននៃថ្នាក់ដឹកនាំចលនាឬក៏សង្គ្រោះជាតិដូចទៅនឹងគឺយើងផ្ដុំគ្នាជាកតាសាមគ្គីបង្ហាញនៅការចាប់ដៃមួយដ៏ធំធេងដើម្បីប្រទេសជាតិកម្ពុជាដូចជានៅជប៉ុនហ្នឹងគឺល្អហើយបើនេះនៅកូរ៉េហ្នឹងអត់ចាំបាច់មានសំរងស៊ីអីទៅក៏បានដែរប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍តារារកស្មីសេងស្រាត់ខោជន់ផ្ដាច់ការសម្បត្តិមេជផ្លាស់ប្ដូរផ្នត់គំនិតអាមេរិកថ្ងៃនេះរដ្ឋមន្ត្រីការពារជាតិអសុខលើអាមេរិកណា NKH បំពេញទស្សនកិច្ចមួយថ្ងៃនៅក្នុងប្រទេសកម្ពុជាថ្ងៃនេះបណ្ដាញផ្សព្វផ្សាយគណៈបកប្រជាជនទាំងអស់ Glassman ខ្ញុំបាច់យងដំណើរនិយាយទាំងអស់មិនបាច់ថា Fresh New មិនបាច់ថាហ៊ុនសែនមិនបាច់ថាដើម7មិនបាច់ថាតោះសន្តិភាពអីទេព្រោះអានឹងយើងនិយាយសរុបមកថ្ងៃនេះប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនទាំងអស់ផុសផុលនិយាយតែពីរឿងវត្តមានរដ្ឋមន្ត្រីការពារជាតិអាមេរិកទស្សនកិច្ចនៅកម្ពុជាគ្រប់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់សូហ្វីយ៉ាសៃនិយាយទាញផលចំណេញពីអំនួតធនចន្ទាអំនួតគឺគេចង់បង្ហាញថាអាមេរិកទទួលស្គាល់ឬមិនទទួលស្គាល់ប៉ុន្តែគេនិយាយសំដៅលើអាមេរិកទទួលស្គាល់អាមេរិកសហប្រតិបត្តិការអាមេរិកទំនាក់ទំនងកិច្ចការក្នុងកិច្ចការទាំងអស់ Harry Jerry គឺគេរំលឹកអត់រំលឹកទៅលើផលប្រយោជន៍ជាតិទេអានេះយើងនិយាយសរុបណារតនមតីនៅព្រឹត្តិការណ៍សិនហើយចាំខ្ញុំដាក់ប្រធានបទថាភ័យឬអមិនមែនដាក់ប្រធានបទបកស្រាយថាភ័យឬអយើងនិយាយពីដំណើរទាំងអស់បងប្អូនមើលឲ្យច្បាស់វត្តមានទស្សនកិច្ចរដ្ឋមន្ត្រីការពារជាតិអាមេរិកនៅក្នុងប្រទេសកម្ពុជាអត់បាននិយាយអំពីផលប្រយោជន៍ជាតិអត់បានបង្ហាញពីផលប្រយោជន៍ជាតិទេ
ប៉ុន្តែអានឹងជាផលប្រយោជន៍ជាតិគឺគេនិយាយអំពីផលប្រយោជន៍ហ៊ុនសែនគេបង្ហាញអំពីផលប្រយោជន៍ហ៊ុនសែននិងផលប្រយោជន៍របស់ហ៊ុនម៉ាណែតទៅវិញរីកបាត់ធៀបគឺគេយកព្រឹត្តិការណ៍ទស្សនៈតិចរបស់រដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីការពារជាតិអាមេរិកនេះទៅផ្សាយអំពីភាពសម្បើមរបស់គ្រូសាគុណមកហ្នឹងក៏គ្នាមិនមែនផ្សាយអំពីភាពសម្បើមរបស់កម្ពុជាអានឹងយើងប្រើពាក្យប្រសាងប្រាំងហៅឡង់សេឡង់សេទៅឃើញតែនិយាយអំពីតែពីហ៊ុនសែននិងហ៊ុនម៉ាណែតមួយទៀតនេះជាទូទៅហ៊ុនសែនគឺជាប្រធានប្រតិភពនីតិបញ្ញត្តិនីតិបញ្ញត្តិគឺអត់មានពាក់ព័ន្ធជាមួយនីតិប្រតិបត្តិទេប៉ុន្តែហ៊ុនសែនគាត់អបសុខគាត់ល្ពឹសគាត់ដើរទួលជំនួសកូនរាល់ព្រឹត្តិការណ៍នយោបាយទាំងអស់នៃអន្តរជាតិគឺតែងតែជួបហ៊ុនសែនជានិច្ចផ្ទុយពីកាលជាស៊ីមនៅប្រធានព្រឹទ្ធសភាកាលសាយឈុំនៅប្រធានព្រឹទ្ធសភាហ៊ុនសែនមិនដែលឲ្យទៅជួបទេបងប្អូនមើលកាលសាយឈុំនៅប្រធានព្រឹទ្ធសភាមិនដែលណាតែឃើញមុខសាយឈុំមិនផងមែនទេប៉ុន្តែពេលដែលហ៊ុនសែនជាប្រធានព្រឹទ្ធសភាបែរទៅជាធ្វើកិច្ចការរដ្ឋមន្ត្រីរដ្ឋមន្ត្រីនីតិប្រតិបត្តិអញ្ចឹងហើយបានជាឥឡូវនេះមានខ្លះគេនិយាយថានៅប្រទេសកម្ពុជាមាននាយករដ្ឋមន្ត្រី2នាយករដ្ឋមន្ត្រីទី1និងនាយករដ្ឋមន្ត្រីទី2នាយករដ្ឋមន្ត្រីទី1គឺហ៊ុនសែននាយករដ្ឋមន្ត្រីទី2គឺហ៊ុនម៉ាណែតឥឡូវហ៊ុនសែនកាន់តំណែងទីដល់រដ្ឋថតរូបគឺកាន់តំណែងជាប្រធានប្រតិភិផងជានាយករដ្ឋមន្ត្រីទី1ផងមែនទេអានឹងគឺបងប្អូនចង់ជាសំណួរតើបងប្អូនមានដែរឃើញសាយឈុំយើងកុំនិយាយជាស៊ីនតែខ្លះកើតនៅក្មេងសិបិចសិបិលពេកយើងនិយាយអំពីសាយឈុំណាសុំផាន់តើសាយឈុំមានដែរទៅជួបប្រធានតំណីរដ្ឋមន្ត្រីណាទេអត់ដែរទេអត់ដែរទេហ៊ុនសែនកាក់អត់ឲ្យជួបទេប៉ុន្តែពេលដែលហ៊ុនសែនខ្លាយទៅជាប្រធានព្រឹទ្ធសភាហ៊ុនសែនដូចនឹងរដ្ឋមន្ត្រីដដែលមែនទេដដែលអានឹងបានតែហ៊ុនសែនកាន់តំណែងពីបច្ចុប្បន្នប្រធានព្រឹទ្ធសភាផងនាយករដ្ឋមន្ត្រីទី1ផងអែមថៃនិងនាយករដ្ឋមន្ត្រីទី2ហ៊ុនម៉ាណែតណាដល់តែពេលអញ្ចឹងណាអតាហិអតណោនីថោហ៊ុនម៉ាណែតកប់បាត់បងប្អូនដោយសារអីដោយសារអើប្រជែងបច្ចុប្បន្នហ្នឹងយើងថាមិនដឹងជាអើជួយឬអើប្រជែងឥឡូវអស់គូប្រកួតទេនៅក្នុងគណៈបកប្រជាជនបច្ចុប្បន្ននៅក្នុងគណៈបកប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកនៅសុបរាំងគេមានគូប្រកួតនៅក្នុងគណៈបកដើម្បីទៅធ្វើជាបពេទ្យជនប្រធានាធិបតីឬក៏បពេទ្យជននាយករដ្ឋមន្ត្រីប៉ុន្តែនៅក្នុងប្រទេសកម្ពុជាគណៈបកប្រជាជនឥឡូវអត់មានគូប្រកួតទេនៅសល់តែ2នាក់ទេប្រកួតគ្នាតដើមគ្នាយកមកមែនទេភ្លេចកំណើតឥឡូវហ្នឹងមានតែ2នាក់ទេប្រកួតគ្នាដណ្ដើមគ្នាយកមកគឺហ៊ុនសែននិងហ៊ុនម៉ាណែតអើយតើមានតាណាទៅលេងស្រុកម្ដងម្ដងនេះគឺថាអូកាដៃកាជើងហ្នឹងអត់ដឹងថាទូនីតិនឹងយ៉ាងម៉េចទៅអត់ទេទៅប៉ុន្តែទូយ៉ាងណាក៏ដោយយើងលែងថ្លែងហើយបច្ចុប្បន្ននឹងប្រទេសកម្ពុជានឹងវាមិនមែនជារដ្ឋាភិបាលកម្ពុជាវាមិនមែនជាព្រឹទ្ធសភាកម្ពុជាវាមិនមែនជាព្រឹទ្ធសភារដ្ឋសភាកម្ពុជាទេណាប្រទេសកម្ពុជាបច្ចុប្បន្នហៅរដ្ឋាភិបាលហ៊ុនព្រឹទ្ធសភាហ៊ុនរដ្ឋសភាហ៊ុនព្រោះហ៊ុនសែនទាំងអស់បងប្អូនលោកហូតដល់កតបរដ្ឋសភាក៏ហ៊ុនសែនបោកនេះនេះអញ្ចឹងបច្ចុប្បន្នហ្នឹងអើវីកូននឹងតម្ដៅមុខមាត់គ្នាហ្មងប្រកួតតម្ដៅមុខមាត់គ្នាប៉ុន្តែនៅចាញ់ហ៊ុនសែនដដែលមិនចឹងហ៊ុនម៉ាណែតគាត់សមត្ថភាពគាត់អត់គាត់ឡើងតាមជើងខោអើខៀវកាវ៉ាន់ដល់តែពេលចាញ់ហ៊ុនសែនហ្នឹងទៅបច្ចុប្បន្នហ្នឹងហ៊ុនសែនទោះជាគាត់ចាស់ហើយគាត់ដើរលបលបលើចៅយុញក៏ដោយក៏នៅតែមានប្រជាប្រិយភាពកប់ហ៊ុនម៉ាណែតបាត់ហ៊ុនម៉ាណែតនឹងដាច់កន្ទុយផ្នែកឥឡូវនេះអញ្ចឹងបានតែខ្ញុំថាអញ្ចឹងប្រៀបធៀបទៅនឹងសោនតារាអានឹងរឿងតដែលអានឹងយើងនិយាយកុំភ្លេចអសាររំលឹកសោនតារាជាអន្ត្រីកើតក្បែរអាចគោអន្ត្រីកើតក្បែរអាចគោហ៊ុនម៉ាណែតអានឹងអសរសិលនេះណានៅទីវិញគីងគក់កើតក្នុងវិមានមាសគីងគក់កើតក្នុងវិមានមាសយល់ថាអេមិនគាត់ថាគីងគក់ហើយចុះហ៊ុនសែនប្រើពាក្យនឹងបានខ្ញុំប្រើមិនបាន
ហ៊ុនសែនគាត់ហៅរដ្ឋាភិបាលគាត់ថាជំហានគីងគក់អញ្ចឹងមានន័យថារដ្ឋាភិបាលគីងគក់ហ៊ុនសែនខ្ញុំនៃធៀបអក្សរសិល្ប៍តែហ៊ុនម៉ាណែតមួយហ៊ុនសែនគាត់ថារដ្ឋាភិបាលមានន័យថាគាត់តែមូលទាំងមូលគាត់ទាំងមូលនឹងរដ្ឋាភិបាលគណៈរដ្ឋមន្ត្រីទាំងមូលជាគីងគក់ថាបានយើងថាតថាបានបាទអញ្ចឹងសន្តរៈថាបានដែរអន្ត្រីកើតក្បែរអាចគោអន្ត្រីកុំថាឡើយកើតក្បែរអាចគោទោះជានៅក្នុងអាចគោក៏វាអន្ត្រីដែរគីងគក់កុំថាឡើយកើតនៅលើនៅក្នុងវិមានមាសទោះជាកើតនៅក្នុងវិមានពេជ្រក៏វានៅតែជាគីងគក់ដែរអត់កំណើទេបងប្អូនអញ្ចឹងហើយបានហ៊ុនសែនគាត់ហត់ណាហ៊ុនសែនគាត់ហត់ថាមួយថ្ងៃបែបគាត់នៅស្ងៀមមកអញ្ចឹងដោយសារកូនគាត់ហត់កំណើអត់មានអីទេដូចនេះគាត់ប្រឹងគាត់បលើងអត់បានទេណាបងប្អូនបលើងអត់ហ៊ានបលើងនៅកាញ់កន្លោះនេះទីនកន្លោះនៅខ្សែឡើយនេះនៅទីនឆ្វេងស្ដាំហ៊ានបលើងទេមែនទេទង្វើរបស់ហ៊ុនសែនជាការបញ្ជាក់ថាសន្តរានិយាយត្រូវចន់និសន្តនាជាងបានខ្ញុំថានូវីតាជួនកាលអ្នកដែលបញ្ជាក់ថាអ្វីដែលសំរងស៊ីនិយាយត្រូវឬសន្តរានិយាយត្រូវមិនមែនសន្តរាទេគឺទង្វើរបស់សម្បត្តិអគ្គមហាសេនាបតីជួនកាលដោយបច្ចុប្បន្ននេះគេថាហ៊ុនម៉ាណែតហ្នឹងនេះរជ្ជនីសម្បត្តិសមត្ថភាពឡើងតាមជើងខោអូវយើងមិនអត់ដឹងទេបងប៉ុន្តែនៅពេលណែដែលកាន់តំណែងមកយើងឃើញថាហ៊ុនសែនហ្នឹងគាត់ទៅដណ្ដើមគាត់ទៅបញ្ចេញមុខមាត់តែពុតគាត់មិនដណ្ដើមបញ្ចេញមុខមាត់ទេអាហ្នឹងវាលក្ខណៈដូចគាត់ទៅជួយពួកកូនគាត់ហ្នឹងវារឹងអត់រឹងដៃរឹងជើងទេនៅដើរទេតាស់ដួលហ្នឹងគាត់ទៅដឹកដៃទៅណយណាដល់ទៅពេលដឹកដៃទៅឃើញតើឪតដែរលើអាកូនហ្នឹងងាប់បាត់ហើយតប់មែនទេបាត់មុខបាត់មាត់តែម្ដងចាំវិជ្ជាអញ្ចឹងបាននេះខ្ញុំនិយាយរឿងសាវតាមុនសាវតារឿងនេះបច្ចុប្បន្នសពថ្ងៃនេះរដ្ឋមន្ត្រីការពារជាតិអាមេរិកទៅនឹងឃើញពពាក់ពពួននាំគ្នាអត់ធ្វើកិច្ចការប្រទេសជាតិនាំគ្នាទាញទៅទៅសើតែហ៊ុនសែនហើយនឹងហ៊ុនម៉ាណែតពីចោតជាសំណួរវិញភ័យឬអដំណើរទស្សនកិច្ចរដ្ឋមន្ត្រីការពារជាតិអាមេរិកនៅកម្ពុជាសូហ្វីយ៉ាសៃបើយើងនិយាយតាមអំណួតណាបើយើងក្រមានអ្នកបានរបស់អីមួយអបើយើងក្រយើងអំណួតឧទាហរណ៍ថាហ៊ុនសែនគាត់ក្រការគ្រប់គ្រងដូច្នេះពេលដែលបានអាមេរិកទៅគាត់ត្រូវតែអួតការគ្រប់គ្រងហ៊ុនសែនក្រការគ្រប់គ្រងពីសហគមន៍អន្តរជាតិក្រការគ្រប់គ្រងពីសហគមន៍អឺរ៉ុបនិងអាមេរិកអញ្ចឹងពេលដែលឲ្យតែឃើញសហគមន៍អឺរ៉ុបនិងអាមេរិកណាទៅទស្សនកិច្ចនៅកម្ពុជាគាត់យកព្រឹត្តិការណ៍ហ្នឹងណាវណ្ណរីមកអួតតែចា៎អញ្ចឹងបើយើងនិយាយអំពីអំណួតនិយាយអំពីក្រការគ្រប់គ្រងនិយាយអំពីរូបភាពដែលគេបង្ហាញគឺត្រេកអរហើយប៉ុន្តែបើយើងនិយាយអំពីខ្លឹមសារនិងគោលបំណងភ័យហេតុអីធម្មតាអាមេរិកមិនមែនទៅស៊ីកាទៀងស្រុកខ្មែរទេអាមេរិកមិនមែនទៅលេងអុកជាមួយហ៊ុនសែនទេអាមេរិកទៅគឺដោយសារតែសង្ស័យថាមានមូលដ្ឋានទ័ពចិននៅរៀងបើគ្មានការសង្ស័យដានីអ៊ុយថាមានមូលដ្ឋានទ័ពចិននៅរៀមអាមេរិកអត់ទៅជលក់មាត់រកហ៊ុនសែនទេអញ្ចឹងបើកាលណាគេទៅអំឡុងពេលដែលគេសង្ស័យមនុស្សដែលទៅភ្ជាប់ជាមួយនឹងការសង្ស័យមិនមែនទៅឲ្យថើបទេមែនទេគឺទៅរករឿងអត់ទេយើងទៅពាក់លុយគេយើងបោកគេសួងជៀនម្ចាស់គេទៅដល់ផ្ទះមិនមែនទៅជប់លៀងទេទៅទាលុយបើកណ្ណាយើងបង្កើតការសង្ស័យអំពីមូលដ្ឋានទ័ពចិនបំផ្លាញអភិជាក្រិតភាពនៃកម្ពុជាហើយអាមេរិកទៅគឺគេមិនមែនទៅជប់លៀងទេរីឆាតអមើគឺគេទៅសួរនាំ
អានឹងណាបើយើងនិយាយឲ្យពិតប្រាកដគឺភ័យមិនអាចសบายចិត្តទេប៉ុន្តែសារព័ត៌មានគេត្រូវតែបង្ហាញអំពីនៅរឿងសบายសบายហ៊ុនសែនក៏ត្រូវតែនិយាយរឿងអំណួតពីគាត់ទៅអួតជាសារជាតិរបស់ហ៊ុនសែនប៉ុន្តែការពិតកណ្ដាលសមុទ្រយើងត្រូវដឹងនឹងចោទជាសំណួរថាគេទៅធ្វើអីបើកណាយើងអាចឆ្លើយសំណួរនឹងថាទៅធ្វើអីអានេះបានយើងរកចម្លើយឃើញថាវាអរឬក៏ភ័យឥឡូវរឿងអោខ្ញុំមិនបាច់និយាយទេប៉ុន្តែបើអភ័យខ្ញុំត្រូវតែនិយាយពួកអារបស់ហ្នឹងអារបស់នេះគេអត់បង្ហាញពួកសូនតារាស្រាក់ខោបងប្អូនស្រាក់ខោមានថាទៀងអារបស់ដែលយើងស្លៀកបិទបាំងដែលហ៊ុនសែនបិទបាំងចាញ់រឹតកែវស្រីរតន៍សៀមរាបឥឡូវខ្ញុំនិយាយរឿងទី1ណាដើម្បីដឹងថាភ័យឬអោសួរថាគេទៅធ្វើអីគេទៅស៊ីនំបញ្ចុកណាគេទៅវាយកូន golf គេទៅលេងអុកឬគេទៅជប់លៀងគឺតែខាត់គឺគេទៅសួរនាំអញ្ចឹងគណៈបកយើងក៏អាចនិយាយថាអីកម្ពុជាអើយកម្ពុជាមែននេះទេមែនទេកុំតែនិយាយអួតកុំនិយាយអួតនៅលើពិភពលោកគេនេះមហាអំណាចដូចមួយក៏អាមេរិកហើយចឹកផ្សេងបើវាចង់ធ្វើទៅធ្វើអីវាអត់បានទេដោយហ៊ុនសែនហ្នឹងណាហ៊ុនសែននៅក្នុងប្រទេសកម្ពុជាហ្នឹងបើគាត់ចង់ធ្វើស៊ីនរណាគណៈបកណាអត់ណាទៅទុកឯហ៊ុនសែនបានទេអត់ចាំបាច់មានហេតុផលថាហេតុអីទេហ៊ុនសែនចង់ធ្វើស៊ីគណៈបកណាមួយដែលគាត់មិនពេញចិត្តធ្វើបានដូចគ្នាអាមេរិកណាបើយើងនិយាយផ្លូវមួយអាក្រក់ចុះបើអាមេរិកចង់ធ្វើស៊ីហ៊ុនសែនឬក៏ចង់ធ្វើស៊ីនៃគណៈបកប្រជាជនណាអត់មានគ្រូបាអាចារ្យនឹងមកទប់បានទេអត់ទេនិយាយឲ្យពិតប្រកបកុំនិយាយធ្វើអាសម្បើមប៉ុន្តែវាមិនមែនដល់ថ្នាក់ហ្នឹងទេហើយក៏គេមិនធ្វើអញ្ចឹងដែរវាមិនមែនដល់ថ្នាក់ហ្នឹងហើយក៏គេមិនធ្វើអញ្ចឹងអានឹងចំណុចទី1ដែលខ្ញុំនិយាយថាភ័យទី1ភ័យទី2ឈិនមករាហ៊ុនសែនមុនពេលដែលអាមេរិកទៅដល់នឹងគឺគេបានជួបប្រជុំគ្នារួចទៅហើយថាត្រូវថាតើត្រូវនិយាយពាក្យអីជាមួយអាមេរិកដើម្បីសម្អាតការសង្ស័យដើម្បីសម្អាតការសង្ស័យរបស់អាមេរិកមួយបងប្អូនណាអញ្ចឹងមក 100% ច្បាស់ណាហ៊ុនសែននឹងមានទីប្រឹក្សាឬក៏ក្រុមជំនុំរបស់គេនឹងរៀបពាក្យរៀបចំណុចដែលត្រូវនិយាយបាត់ទៅហើយអាហ្នឹងមានន័យថាភ័យបាត់ទៅហើយត្រូវឆ្លោយយ៉ាងម៉េចមែនទេពីព្រោះដូចខ្ញុំថាបាញ់មិញចឹងកុំនិយាយថាអូអញចេះងាប់ហើយអាមេរិកមិនចង់ធ្វើស៊ីហ៊ុនសែនឬក៏ចង់ធ្វើស៊ីគណៈបកប្រជាជនខ្ញុំនិយាយអាហ្នឹងដូចគណៈបកប្រជាជនដូចហ៊ុនសែនគាត់ចង់ធ្វើស៊ីគណៈបកណាមួយអត់មានអីលំបាកបន្តិចតរតែសោះបងប្អូនអត់មានអីលំបាកបន្តិចតរតែសោះបងប្អូនដឹងតបអាមេរិកនៅជុំវិញហ៊ុនសែនណាកងតបមូលដ្ឋានតបអាមេរិកនៅហ្វីលីពីននៅជុំវិញហ្នឹងហ្វីលីពីនឥណ្ឌូនេស៊ីនៅព័ន្ធជុំវិញចឹងក្បែរហ៊ុនសែននេះហ្នឹងណាហ្វាបរិជានៅដៃនៅមហាសមុទ្រប៉ាស៊ីហ្វិកប៉ាសមុទ្រប៉ាស៊ីហ្វិកឈូងសមុទ្រថៃនៅជាដៃសមុទ្រប៉ាស៊ីហ្វិកជាឈូងសមុទ្ររបស់ប៉ាស៊ីហ្វិកហ្នឹងគឹមសុវណ្ណអានឹងមានន័យថាភ័យទី3ហ៊ុនសែនត្រូវរកចន្លោះឆ្លោយទៅចិនយ៉ាងដូចមកដេចពីព្រោះមក 100% ណាស់ណានិយាយខុសពីសន្តរាណាស់ណានិយាយខុសពីសន្តរាខុសមក 100% ក្រោយជំនួសហ៊ុនសែនចិនណាហ៊ុនសែនណែរបបហ៊ុននឹងអាមេរិកហើយណាហ៊ុនសែនរាយការទៅចិនរឿងរាយការទៅយួនសាអត់ទេបើតែបើជួបចិនយួនមកបើតែបើសិនជួបអាមេរិកហ៊ុនសែនរាយការទៅចិនរាយការមានន័យថាថ្នាក់ក្រោមរាយការទៅថ្នាក់លើ
កូនចៅរាយការទៅម្ចាស់សង្ហាសេងរាយការនេះមិនមែនជាលក្ខណៈរាយការបែបយើងមើលឃើញផ្ទាល់ថាកូនចៅរាយការទៅមេឬក៏នេះនេះនេះរាយការទៅម្ចាស់នេះអានេះគឺបង្ហាញការពិភាក្សាជជែកអំពីលទ្ធផលដែលជំនួបជាមួយអាមេរិកហេតុអីបានជាហ៊ុនសែនទៅតែបើយើងប្រើពាក្យម្យ៉ាងថាជជែកជាមួយចិននឹងនិយាយជាមួយចិនប៉ុន្តែអត់ឲ្យយើងដឹងទេអាចនិយាយតាមទូរស័ព្ទមីឆែលមិកឬក៏មានប្រតិភូទូអ្វីដែលហ៊ុនសែននិយាយនឹងមិនមានសារព័ត៌មានទេអ្វីដែលហ៊ុនសែនឲ្យយើងឃើញគឺគ្រាន់តែជាដំណឹងធម្មតាអាខ្លឹមសារពិតប្រាកដហ៊ុនសែនឲ្យយើងដឹងទេហើយបីបានជាហ៊ុនសែននឹងត្រូវនិយាយជាមួយចិនពីព្រោះហ៊ុនសែនទទួលជំនួយចិនច្រើនណាស់ហ៊ុនសែនអត់បានទទួលជំនួយអាមេរិកទេយកលុយអ្នកណាបំរើការឲ្យអ្នកនំស៊ីបាយអ្នកណាខ្លាចអ្នកនំជាច្បាប់ធម្មជាតិហ៊ុនសែនស៊ីបាយចិនយកលុយចិនដាច់ខាតត្រូវតែក្រែងចិត្តចិនជារឿងធម្មតាជារឿងធម្មតាពីចន្ទរាមាមែនទេហើយហ៊ុនសែនត្រូវបកស្រាយប្រាប់ចិនពីព្រោះហ៊ុនសែនស៊ីបាយចិនហ៊ុនសែនស៊ីលុយចិនហ៊ុនសែនទទួលគុណពីចិនត្រូវតែបកស្រាយដើម្បីកុំឲ្យចិនមានការសង្ស័យថាមិនស្មោះត្រង់ចំពោះបាយណាចំពោះណាណុតភិរមអង្គចំពោះលុយដែលគេឲ្យធម្មតាមកណាស៊ីបាយចិនស៊ីលុយចិនហើយយើងទៅជួបអ្នកដតីយើងត្រូវតែនិយាយប្រាប់គេព្រោះវាក្រែងវាត្រូវតែក្រែងអាហ្នឹងឯងដែលហៅថាភ័យណាបងប្អូនដែលហៅថាភ័យប៉ុន្តែហ៊ុនសែនក៏គិតថាគាត់ឆ្លាតស្ថិតនៅក្នុងចន្លោះនៃការចាប់បោះស្រាយបញ្ហាគាត់គិតថាគាត់នៅក្នុងចំណុចនេះហ៊ុនសែនដើរលើបាតដៃសោណ្ដារាអ្វីដែលហ៊ុនសែនគិតសោណ្ដារាដឹងទាំងអស់បងប្អូនចូលលោកគុំនិយាយទៅហ៊ុនសែនហ៊ុនសែនក្រែងហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិយាយថាហឺទៅនិយាយស្អីខ្ញុំវាទៅហ៊ុនសែនហ៊ុនសែនបញ្ជារដ្ឋាភិបាលទាំងអស់ហ្នឹងរដ្ឋសភាប្រឹក្សាហ៊ុនម៉ាណែតហ្នឹងកូនអុកហ៊ុនម៉ាណែតអត់ប្រយោជន៍ទេសុំនិយាយបាច់និយាយខ្ញុំភ្លេចបើសុំបីទៅហ៊ុនសែនគាត់មិនសឹងមិនគាត់ធ្វើសកម្មភាពប្រជែងជាមួយកូនគាត់ហើយវាជាសោតារាឃើញច្បាស់ភ្នែកហើយសកម្មភាពមិនសកម្មភាពហ៊ុនម៉ាណែតផងពុទ្ធីបងប្អូនបើកាណាស៊ីបាយគេបើកាណាស៊ីលុយគេគឺត្រូវតែក្រែងចិត្តគេហើយហ៊ុនសែនអត់មានស៊ីបាយអាមេរិកអត់មានជំនួយជំនួយកងទ័ពជំនួយផ្លូវជាមួយអីណាអត់មានស៊ីបាយអាមេរិកហ៊ុនសែនអត់ត្រូវការខ្លាចអាមេរិកហ៊ុនសែនខ្លាចចិនប៉ុន្តែដូចខ្ញុំនិយាយថាហ៊ុនសែនដើរលើបាតដៃសន្តាននេះណាហ៊ុនសែនបច្ចុប្បន្នគាត់គិតនៅគាត់គិតអញ្ចឹងមិនសើគិតតែម៉េចលោកគ្រូអត់មានលោកគ្រូដឹងគិតអញ្ចឹងគាត់ត្រូវតែចាប់ចិនមិនអាចចាប់អាមេរិកបានទេហើយដាច់ខាតត្រូវបង្ហាញចំពោះច្បាស់លាស់ជាមួយចិនប៉ុន្តែក្នុងចិត្តរបស់គាត់ណាក្នុងចិត្តរបស់គាត់គឺពោពេញទៅដោយកង្វល់ហ៊ុនសែនបង្ហាញភាពច្បាស់លាស់ជាមួយចិនអត់រីអត់ងាករេរទេអត់ស្រពិចស្រពិលអត់ធ្វើឲ្យចិនច្រឡំទេអត់ធ្វើឲ្យចិនច្រឡំថាហ៊ុនសែននឹងលេងទាំងចិនលេងទាំងអាមេរិកទេហ៊ុនសែនបង្ហាញច្បាស់មកសុខភាពនេះប៉ុន្តែសម្រាប់អាមេរិកគឺហ៊ុនសែនរកវិធីទប់ទល់នឹងបាក់ស្រាយបងប្អូនណាបច្ចុប្បន្នហ៊ុនសែនគាត់គិតចឹងសម្រាប់ចិនហ៊ុនសែនបង្ហាញជំហរច្បាស់លាស់ពិតប្រកបគូអត់មានងាករេរទេហ៊ុនសែននឹងងាកទៅចិនទាំងស្រុងហើយចំពោះអាមេរិកគឺហ៊ុនសែនលេងល្បែងណាលេងល្បែងស្ពិនភ្នែកគាត់លេងល្បែងស្ពិនភ្នែកចន្ទរិទ្ធគាត់នេះព្យាយាមដោះស្រាយគាត់អត់ព្យាយាមបង្ហាញចំហថាគាត់នៅជាមួយអាមេរិកអត់ទេ 100% យើងមើលសកម្មភាពគាត់បច្ចុប្បន្នហ្នឹងណាហើយគាត់គិតថាអញ្ចឹងគាត់គិតថាម៉េចគាត់គិតថាបើគាត់ចាប់ចិនគាត់មានតម្លៃទី1ចិនជាប្រទេសមហាអំណាចហើយជាសត្រូវរបស់យួនយួនក៏រៀងបធូរគាត់ខ្លះដែរឃើញទេព្រោះគាត់ជាស
និយាយការពិតនិយាយការពិតហ៊ុនសែនគាត់មិនចង់នៅក្រៅការត្រួតត្រានរណាទាំងអស់ចឹងក៏គាត់មិនចង់ដែរឧទាហរណ៍ទេព្រោះមនុស្សដែលលមោកអំណាចអត់ចង់នៅក្រៅការត្រួតត្រានរណាទេជាពិសេសហ៊ុនសែនអត់ដែលចង់នៅក្រៅការត្រួតត្រាយួនទេប៉ុន្តែអត់ជំរឿនការពិតគឺចឹងចិត្តគាត់ខ្ញុំនិយាយពីចិត្តគាត់ចឹងហ៊ុនសែនក៏គិតថាបើគាត់ចាប់ចិនគាត់មានតម្លៃបើគាត់ចាប់អាមេរិកគាត់ឥតតម្លៃហើយអីពីព្រោះបើគាត់ចាប់ចិនចិនមានប្រទេសជុំវិញជាច្រើនដែលបោះបង់ដូចជាប្រទេសហ្វីលីពីនប្រទេសឥណ្ឌូនេស៊ីប្រទេសឥណ្ឌាប្រទេសអាស៊ីនៅជុំវិញសុទ្ធតែជាអមិត្តរបស់ចិនអត់គាំទ្រចិនដូច្នេះចិនក្រការគាំទ្រឃើញការគាំទ្រទីទួចសវាចាក់ដោយមោទនភាពរយលបោទេហ៊ុនសែនក៏ឃើញឱកាសដែលចិនតែលតោហ្នឹងទៅជួយចិនដើម្បីបានទឹកចិត្តចិនពេលដែលហ៊ុនសែនទៅជួយចិនបានទឹកចិត្តចិនក៏បង្ហាញចំហច្បាស់ជាមួយចិនប៉ុន្តែគាត់អត់បង្ហាញចំហនេះយោធា 100% បង្ហាញចំហនយោបាយប្រឆោតពេលណាដែលគាត់ទៅចិនដែលភូមិសាស្ត្រនយោបាយព្រួយបារម្ភរឿងអធិបតេយ្យចិននៅសមុទ្រប៉ាស៊ីហ្វិកសមុទ្រចិនពេលនោះអន្តរជាតិនឹងចោលភ្នែកមើលហ៊ុនសែនហើយចោលភ្នែកហ៊ុនសែនទៅបង្កើតអធិបតេយ្យដើម្បីទទួលចំណាប់អារម្មណ៍ពីសហភាពអឺរ៉ុបជាពិសេសពីអាមេរិកដូចគ្នាទេអាមេរិកនិងអឺរ៉ុបមែនទេឌិនឌិនគឺដូចគ្នាទេអញ្ចឹងមានន័យថាបើគាត់ចាប់ចិនគាត់មានតម្លៃគាត់មានតម្លៃទី1គាត់ចិនកំពុងតែឯកកោមិតនេះទី2ចិនកំពុងតែត្រូវការទី3ហ៊ុនសែននឹងបានជំនួយចិនយ៉ាងពេញទំហឹងទី4ធ្វើឲ្យអាមេរិកនឹងមានការចាប់អារម្មណ៍ចំពោះឥទ្ធិពលចិនហើយក៏ចាប់ផ្ដើមទៅជជែកជាមួយហ៊ុនសែនអានឹងហ៊ុនសែនគាត់ជាការគិតរបស់គាត់ហើយគាត់កំពុងតែធ្វើអរគុណណាជាការគិតហ៊ុនសែនកំពុងតែធ្វើប៉ុន្តែបើហ៊ុនសែនចាប់គាត់គិតថាបើគាត់ចាប់បើអាមេរិកគាត់ស្លាប់ហេតុអីបងប្អូនណាបើហ៊ុនសែនបច្ចុប្បន្នគាត់គិតចឹងបើគាត់ចាប់ចិនគាត់រស់ក៏រស់មែនគឺគ្មានអ្នកណាអាចធ្វើអីគាត់បានទេភូមិសាស្ត្រនយោបាយតែបើគាត់ចាប់អាមេរិកគាត់ស្លាប់មែនទេអានេះចំណុចដែលហ៊ុនសែនគិតប៉ុន្តែបើចំណុចយើងគិតវិញដូចគ្នាយើងគិតដូចហ៊ុនសែនគិតដែរបើហ៊ុនសែនចាប់ចិនហ៊ុនសែនរស់បើហ៊ុនសែនចាប់អាមេរិកហ៊ុនសែនស្លាប់តែខ្មែររស់ចេះវិញបើហ៊ុនសែនចាប់ចិនហ៊ុនសែនរស់ខ្មែរស្លាប់ម៉េចបើហ៊ុនសែនចាប់អាមេរិកហ៊ុនសែនស្លាប់ខ្មែររស់វិញហេតុអីបានថាចឹងឥឡូវយើងនិយាយមួយមួយហ៊ុនសែនដូចខ្ញុំបាននិយាយមែនហ្នឹងបើកាលណាគាត់ទៅចាប់ចិនគឺគាត់ធ្វើឲ្យសហគមន៍អន្តរជាតិធ្វើឲ្យអាមេរិកមានការព្រួយបារម្ភយកចិត្តទុកដាក់ជាមួយគាត់មានតម្លៃចុះបើគាត់ចាប់អាមេរិកបើគាត់ចាប់អាមេរិកហេតុអីបានគាត់ស្លាប់ចាំនិយាយថាបើគាត់ចាប់ប្រជាធិបតេយ្យគាត់ចាញ់ឆ្នោតបើចាត់ចិនគឺចាត់ផ្ដាច់ការគាត់ត្រូវតែអនុវត្តរបបផ្ដាច់ការដូចកូរ៉េខាងជើងដូចចិនដូចភូមាអញ្ចឹងចិនវាគ្រប់គ្រងរបបផ្ដាច់ការរបបផ្ដាច់ការហ៊ុនសែនកាន់កាប់អំណាចទាំងស្រុងតាំងពីព្រឹទ្ធសភារដ្ឋសភាខ្លួនគាត់ទៅទាំងអស់ទៅនៅពេលហ្នឹងហ៊ុនសែនគឺគាត់ចង់ដាក់អាចគោធ្វើជាយន្តត្រីក្បាលអត់ចាំបាច់ទៅហ៊ុនម៉ាណែតទេអាហ្នឹងគឺហៅថាពីរគាត់ផ្ដាច់ការក៏រងអាចឃើញទេប៉ុន្តែប្រជាជនខ្មែរស្លាប់នឹងបច្ចុប្បន្នឃើញទេសេដ្ឋកិច្ចនេះកាត់គម្រោងជុំកាត់គម្រោងជំនួយដើរខ្ចីបរទេសខ្សោះខ្ចលអត់បានពីពុនប្រជាជនទូរស័ព្ទជាងគេថ្មីថ្មីបញ្ជាក់អំពីរបបហ៊ុនសែនណាចិត្តខ្សៃធនសេដ្ឋកិច្ចអស់លុយពីអស់លុយបាត់ប្រខែណាឃើញទេគឺអានេះវាស្លាប់ខ្មែរយើងអត់មានវិនិយោគអត់មានការងារធ្វើទេគឺរត់ទៅស្រុកថៃពីលានណារត់ទៅស្រុកជប៉ុនរត់ទៅស្រុកកូរ៉េចន់ឃើញតែសង្ឃាគារប៉ុន្តែអត់មានខូនផ្លូវវិញអីប៉ុន្តែអត់មានបន្តការងារខ្មែរទេចន់ចេះតែចូលមកទៅអភិវឌ្ឍចិត្តអភិវឌ្ឍទៅដូចអភិវឌ្ឍវាសង់ភ្នោខ្មោចភ្នោខ្មោចសង់មានណានៅសង់ម៉ង
្នុងក្បោតសំស្អាតសំចែកដីក្បោតចឹងមានណានៅស្អាតតាគាទៅចូលវត្តមិនណាឃើញសិតតែចែកដីអាគាហ្នឹងអត់មានមនុស្សនៅមែនទេដូចប្រទេសកម្ពុជានឹងមានតែអាគាក្រុងភ្នំពេញនឹងស្អាតណាគេនៅខ្លះគេនឹងគេនៅពេញនឹងងាប់នៅស្រុកនេះរកតាផ្ទះបន្ទប់នៅបានបន្ទប់ថ្លៃទៅក្រុងប៉ារីក្រុងញូវយ៉កអីបន្ទប់1ម៉ែត្រ4ជ្រុងហ្នឹងមួយខែ2000ដុល្លារគេមានពលក្រនៅក្រុងក្រុងភ្នំពេញបងប្អូនទីនៅក្នុងក្រុងភ្នំពេញក្នុងក្រុងកំពង់សោមណាអាគាទាំងអស់នោះទៅចែកដីអត់មានមនុស្សទេមនុស្សឯណាក៏ខ្មែរសេដ្ឋកិច្ចក្ររត់ទៅធ្វើការនៅស្រុកថៃអស់2លានមនុស្សកាន់តែរត់អាគាកាន់តែរិចរិចដាក់នោះណាអញ្ចឹងបើហ៊ុនសែនចាប់រកឬចាប់អាមេរិកមានន័យថាហ៊ុនសែនចាប់លទ្ធិប្រជាធិបតេយ្យហ៊ុនសែនចាប់លទ្ធិប្រជាធិបតេយ្យគាត់អត់អាចផ្ទេរអំណាចទៅឲ្យកូនគាត់គាត់អាចទៅធ្វើប្រឹក្សាភិបាលគាត់អត់អាចទៅដាក់កូនជាតែគាត់អាចទៅចុងយ៉ាងជារឿងយាយៗចិត្តនឹកគឺជាស៊ីនគាត់មិនអាចទៅដាក់កូនខ្សែឈុំអីគាត់មិនអាចតពូជបច្ចុប្បន្នបានទេព្រោះបើកណាចាត់អឺរ៉ុបនិងចាត់អាមេរិកគឺត្រូវតែពង្រីកមនោគមវិជ្ជាអឺរ៉ុបមនោគមវិជ្ជាមនោគមវិជ្ជាលទ្ធិជាតៃប្រជាជនមានអំណាចហ៊ុនសែនធ្លាក់ឆ្នោតមែនទេដូចហ៊ុនសែនណាអត់ងាកមកអត់ងាកទៅចិនទេទៅងាកមកលទ្ធិប្រជាធិបតេយ្យបណ្ដាលឲ្យគណៈបក្សសង្គ្រោះជាតិហ្នឹងមែនទេមានយុទ្ធមានសកម្មភាពមានសកម្មភាពនៅក្នុងប្រទេសឃើញហ៊ុនសែនងាប់ចាញ់បាក់មុខបងប្អូនបោះឆ្នោតណាចាញ់បាក់មុខបើនិយាយខ្លីចិននៅអាមេរិកវាតំណាងឲ្យកុម្មុយនីសនិងផ្ដាច់ការនឹងលទ្ធិប្រជាធិបតេយ្យមានន័យថាបើហ៊ុនសែនងាកទៅផ្ដាច់ការចាក់ពួកផ្ដាច់ការហ៊ុនសែនរស់គ្រួសារគាត់រស់ខ្មែរស្លាប់បើហ៊ុនសែនងាកមកប្រជាធិបតេយ្យហ៊ុនសែនស្លាប់ខ្មែររស់ឥឡូវគឺហ៊ុនសែនតែខាត់ចាប់ចិនណានេះរក្សាតម្លៃរបស់គាត់អាហ្នឹងឯងដែលជាគោលនយោបាយនៃគណិតដែលហ៊ុនសែនគិតតែប៉ុណ្ណាដែលអត់មាននរណាដឹងក្រៅតែពីសោនារ៉ាទេមកចឹងសោនារ៉ាមនុស្សទេពភ្នែកទឹកហ៊ុនសែនដើរលើបាតដៃសោនារ៉ាសកម្មភាពរបស់ហ៊ុនសែនអត់ដែលគិតអំពីកែងភ្នែករបស់សោនារ៉ាយើងបង្ហាញសកម្មភាពការគិតរបស់ហ៊ុនសែនមិនដែលគិតផុតអំពីសកម្មភាពរបស់សោនារ៉ាទេអញ្ចឹងហ៊ុនសែនភ័យណាស់បងប្អូនវត្តមានអាមេរិកទៅនឹងម្នាក់ដឹងកោះគ្នាហើយប្រជុំមិនសួររៀបចំផែនការមិនណែណែយើងត្រូវឲ្យជួបនរណាខ្លះសូពុនសូជួបតែត្រូវនិយាយអញ្ចឹងអត់មាននិយាយខុសពីហ្នឹងរៀបកាឡានិយាយអស់លីងហើយហើយក្រោយជួបអាមេរិកហើយណានឹងរៀបការទៅចិនហើយពីព្រោះស៊ីបាយនរណាយកលុយនរណាក្រែងចិត្តអ្នកហ្នឹងហ៊ុនសែនគាត់ចាប់ចិនគាត់មានតម្លៃគាត់រស់ប៉ុន្តែគឺអាមេរិកទីខ្លាចមូលដ្ឋានតបចិនមិនកើតហ្នឹងធ្វើឲ្យអាមេរិកអរុបចាក់អារម្មណ៍ទៅលើគាត់មិនតែអាមេរិកទេអរុបក៏ចាក់អារម្មណ៍ដូចជាម៉ាក្រុងតំណាងអរុបចុះឃើញហៅហ៊ុនម៉ាណែតមកឯងសុទ្ធតែរឿងនយោបាយភូមិសាស្ត្រទាំងអស់រឿងនយោបាយភូមិសាស្ត្រទាំងអស់ចំណុចទី3ខ្ញុំបានឃើញព័ត៌មានគណៈបកប្រជាជនជាច្រើនចុះអំពីសាររបស់ហ៊ុនសែនប៉ុន្តែសារដែលគេឲ្យយើងឃើញគឺជាសារខ្លែងខ្លាយទេសារពិតគឺស៊ីជំរឿនយើងអត់ដឹងទេសម្បត្តិអគ្គមហាសេនាបតីនាយកហ៊ុនសែនគាត់ថាអញ្ចឹងកន្លងមកទំនាក់ទំនងកម្ពុជាអាមេរិកមានភាពល្អកកមិនសូវល្អហើយចង់ស្ដារទំនាក់ទំនងកម្ពុជាអាមេរិកឡើងវិញសម្បត្តិថាមកពីការបកស្រាយយល់ច្រឡំអានេះខ្ញុំសូមបកមួយមួយណាទំនាក់ទំនងអាមេរិកមកពីការបកស្រាយយល់ច្រឡំគ្នាទី1ទី2សម្ដេចថាសូមកុំយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយអីមែនស្ថាបរិញ្ញមែនទេចំណុច2នេះខ្ញុំចង់និយាយពីមួយខ្ញុំនិយាយរឿងភូមិសាស្ត្រនយោបាយចុះសម្ដេចច្បាស់បងប្អូនទៅមើលសាររបស់គាត់ណាសម្ដេចថាស្នើសូមឲ្យអាមេរិកថាកុំយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយបង្កើតភូមិសាស្ត្រនយោបាយមានន័យថាបងប្អូនទាំងឯងខ្ញុំបញ្ជាក់ថាភូមិសាស្ត្រនយោបាយគឺជាភូគឺជានយោបាយនៃសមុទ្រមហាសមុទ្រអាត្លង់ទិកដែលត្រួតត្រាដែលការពារដោយពួកអង្គការ NATO ឬក៏អូតាំងសាបារាំងនិងមហាសមុទ្រប៉ាស៊ីហ្វិកដែលមានសមុទ្រចិននៅជាប់នឹងតំបន់អាស៊ី
គឺពង្រីកអធិបុលកុំមុនីសកុំឲ្យរីកសាយភីនៅលើផែនដីអានឹងនៅអឺរ៉ុបគឺអង្គការអូតង់នឹងពង្រីកអធិបុលរបស់រុស្ស៊ីក្រហមពួកផ្ដាច់ការកុំឲ្យសាយភីដល់អឺរ៉ុបមែននេះនៅតំបន់អាស៊ីនេះការពារកុំឲ្យអធិបុលផ្ដាច់ការរបស់ចិននិងកូរ៉េខាងជើងរីកអញ្ចឹងវាត្រូវតែគ្រប់គ្រងអាដែនសមុទ្រហ្នឹងដល់តែពេលអញ្ចឹងតែខ្ញុំនិយាយបាញ់មិញទៅប្រទេសទាំងអស់នៅជុំវិញចិនសិតអត់ត្រូវជាមួយចិនមានតែខ្មែរទេហ៊ុនសែនគាត់គេងចំណេញតែហ្នឹងណាដល់តែពេលអញ្ចឹងអាមេរិកត្រូវដាក់ហុំពួតជ្រើសរើសយកប្រទេសដូចជាសិង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីឥណ្ឌាតៃវ៉ាន់មូនីខាគឺជាភូមិសាស្ត្រនយោបាយនយោបាយភូមិសាស្ត្រនយោបាយមានន័យថាទីតាំងសម្រាប់ទប់ស្កាត់ការវាយទីរបស់ចិនតែប៉ុណ្ណឹងនិយាយខ្លីណាដោយប្រដឹកដែលហៅថាភូមិសាស្ត្រនយោបាយភូមិសាស្ត្រនយោបាយគឺជាទីតាំងដែលទប់ស្កាត់អធិបុលកុម្មុយនីសនិងពួកផ្ដាច់ការនៅរបអង្គការអូតង់ឬក៏ណាតូភូមិសាស្ត្រនយោបាយគឺជាការការពារការរីកសាយភាយនៃអធិបុលក្រហមនៅតំបន់មហាសមុទ្រអាត្លង់តិកណានៅអាស៊ីគឺមហាសមុទ្រប៉ាស៊ីហ្វិកសមុទ្រចិននិងតំបន់អាស៊ីមួយទាំងមូលពីព្រោះតាំងពីបរមបរានមកមែនទេទំនាស់រវាងពួកសេរីនិងពួកផ្ដាច់ការគឺជាទំនាស់មនុស្សកម្ពុជាបងប្អូនមានដឹងហើយពីដើមគេហៅថាសង្គ្រាមត្រជាក់សុផនណាសាសង្គ្រាមត្រជាក់ហ្នឹងគឺវាជាសង្គ្រាមរវាងមនុស្សកម្ពុជាកុម្មុយនីសនិងសេរីដល់តែពេលសេរីវាឈ្នះវាត្រួតត្រាពិភពលោកនេះប្រទេសរបបផ្ដាច់ការកុម្មុយនីសរបូតម្ដងមួយរបងម្ដងមួយម្ដងមួយជុះម្ដងមួយម្ដងមួយស្ទើរតែអស់ទៅឥឡូវហ្នឹងមិនអស់ហើយតែស្ទើរតែអស់អញ្ចឹងពួកសេរីពួកអាមេរិកពួកអឺរ៉ុបពួកដែលកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងណាអត់ចង់ឲ្យអាកុម្មុយនីសហ្នឹងវាកើតសារជាថ្មីផ្ដាច់ការវិរិទ្ធខ្លួនសារជាថ្មីអញ្ចឹងឯងបានជាគេបង្កើតភូមិសាស្ត្រដើម្បីត្រួតត្រាការរីកសាយភាយអាហ្នឹងចេះបង្កើតភូមិសាស្ត្រដើម្បីរីកត្រួតត្រាសាយភាយអញ្ចឹងកម្ពុជាក៏អាចជាភូមិសាស្ត្រដែរប៉ុន្តែហ៊ុនសែនក៏និយាយបំម៉ាក់តែហ្នឹងគាត់និយាយត្រូវប៉ុន្តែគាត់ធ្វើមិនត្រូវគាត់និយាយត្រូវប៉ុន្តែគាត់ធ្វើមិនត្រូវចឹងនិយាយត្រូវរឿងអីគាត់ថាសូមអាមេរិកកុំយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយអីត្រូវបើយោងតាមកិច្ចប្រឹងប្រែងសន្តិភាពក្រុងប៉ារីសគឺកម្ពុជាអត់ជាត្រឹកបញ្ចូលបក្សសម្ព័ន្ធមិនអាចឲ្យបរទេសណាចូលបាក់មូលដ្ឋានតបឬក៏រណបបរទេសណាមួយទេបើងាកទៅរកបរទេសឬក៏ឲ្យទីតាំងទៅបរទេសណាកម្ពុជាក្បត់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពេលនោះអាមេរិកដែលជាអ្នកចុះហត្ថលេខានិងប្រទេសមហាអំណាចទាំងអស់មានសិទ្ធិលូកដៃអន្តរាគមន៍ពេញទំហឹងមិនទំហឹងមានន័យថាហ៊ុនសែនមិនអាចនិយាយថាទៅកាប់ទីក្នុងទេតែក្បត់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្បត់អព្យាក្រឹតភាពហើយអានឹងគឺ 100% ណាអញ្ចឹងតែនេះហ៊ុនសែននិយាយត្រូវចុះគាត់ធ្វើខុសយ៉ាងណាគាត់ធ្វើខុសទៅគាត់និយាយថាសូមអាមេរិកកុំយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយផេះតាមពិតហ៊ុនសែនទេដែលយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយអាមេរិកមិនដែលយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយទេក៏ឡងមកតាមពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមកអាមេរិកមិនដែលនឹកនីទៅលុកដៃចូលកិច្ចការទីក្នុងប្រទេសជាតិទេអាមេរិកគឺខាងតែសេដ្ឋកិច្ច GSP ខាងតែសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យដើម្បីកសាងលទ្ធិប្រជាធិបតេយ្យសេរីភាពសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាកុំឲ្យឥទ្ធិពលពួកផ្ដាច់ការវាលូកដៃចូលតែប៉ុណ្ណោះបងប្អូនមានដែរឃើញអាមេរិកទៅគ្រប់គ្រងរឿងអីផ្ទុយទៅវិញហ៊ុនសែនទេដើម្បីការពារអំណាចក្រុមគ្រួសារបានដាក់កម្ពុជាចូលទៅក្នុងភូមិសាស្ត្រជំនួសបានដាក់កម្ពុជាចូលទៅក្នុងភូមិសាស្ត្រនយោបាយតើអាមេរិកធ្លាប់មានការសង្ស័យទេតាមពេលដែលគណៈបកសង្គ្រោះជាតិនៅមានវត្តមាននៅក្នុងប្រទេសកម្ពុជាមុនឆ្នាំ2013តើអាមេរិកធ្លាប់បានដាក់ការសង្ស័យទេតើអាមេរិកធ្លាប់បានដាក់ការសង្ស័យអាមេរិកនិងអឺរ៉ុបបានដាក់ការសង្ស័យអំពីមូលដ្ឋានតបអាមេរិកក្បត់អព្យាក្រឹតភាពនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស23ដុល្លារហ្នឹងនៅពេលណាក្រោយពេលដែលហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិពេលដែលហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិមើលហ៊ុនសែនតាំងខ្លួនជាសត្រូវរបស់លទ្ធិប្រជាធិបតេយ្យ
ពេលដែលហ៊ុនសែនតាំងខ្លួនជាស្ត្រីរបស់លទ្ធិជាតៃហ្នឹងគាត់ត្រូវភ័យពេលដែលគាត់ត្រូវភ័យគាត់ត្រូវរកខ្នងមកឯងពេលដែលគាត់ត្រូវរកខ្នងមកឯងគាត់មិនអាចទៅប្អូនប្រជាតៃប្អូនប្អូនទៅគាត់រលាយប្រជាជនគាត់គ្រប់ត្រូវគាត់ទេដូច្នេះគាត់ត្រូវទៅប្អូននៅចិនដល់ទៅប្អូននៅចិនហ្នឹងណាដាលីអុយប្រុងតារាតើគាត់ត្រូវយកអីទៅឲ្យចិនគឺលេខអាល្បិចនឹងអាល្បិចប្រឡំភូមិសាស្ត្រនយោបាយចឹងណាវាឆ្លាតជាងហ៊ុនសែនមានតែប្រៅហ៊ុនសែននៅតែប្រៅចិននេះដូច្នេះគឺរឿងភូមិសាស្ត្រនយោបាយគុំនិយាយទៅប្រាប់អាមេរិកប្រាប់ខ្លួនឯងគុំនិយាយប្រាប់អាមេរិកថាអូអាមេរិកគំយកកម្ពុជាធ្វើភូមិសាស្ត្រនយោបាយហ៊ុនសែនទេដែលយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយហ៊ុនសែនទេដែលបង្កើតការសង្ស័យដល់សហគមន៍អន្តរជាតិអាពីស្រី2ហ៊ុនសែនទេដែលនាំឲ្យមានដំណើរទស្សនកិច្ចរបស់អាមេរិករឿងមូលដ្ឋានរបស់ចិនបើគេទៅរឿងសេដ្ឋកិច្ចរឿងអាស៊ានអីអានឹងរឿងអបអសាទរប៉ុន្តែបើគេថាអាមេរិកទៅទស្សនកិច្ចដោយសារតែមូលដ្ឋានទ័ពចិនអានឹងជារឿងភ័យច្រើនជាងអណាឥឡូវកន្លែងណាដែលបញ្ជាក់ថាសន្តិរាមនិយាយខុសមែនទេតើអាមេរិកឬហ៊ុនសែនយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយតើអាមេរិកចាត់ផ្ដើមសង្ស័យចោទសួរនឹងទៅទស្សនកិច្ចកម្ពុជានៅពេលណានៅពេលកាលមានគណៈបក្សសង្គ្រោះជាតិទេអត់ទេនៅពេលដែលហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យទៅអោបរបបផ្ដាច់ការទាំងស្រុងដើម្បីការពារខ្លួនគឺតំណងជានឹងផ្ដាល់មូលដ្ឋានទ័ពឯកសង្ស័យចេះពីព្រោះមានតែមសួរបាយមួយទេដើម្បីកាន់អំណាចនៅកូរ៉េខាងជើងហ៊ុនសែននៅកូរ៉េខាងជើងណាវាមិនអាចមកត្រូវជាមួយអាមេរិកទេឥឡូវខ្ញុំសួរកឹមជុំអ៊ុនហេតុអីបានជាកឹមជុំអ៊ុនបាច់ខាតមិនអាចត្រូវជាមួយអាមេរិកនិងត្រូវជាមួយកូរ៉េខាងត្បូងដូចស្អីដោយសារបើវាត្រូវជាមួយអឺរ៉ុបត្រូវជាមួយអាមេរិកវារលាយរបបគ្រួសារដូច្នេះវាត្រូវតែត្រូវជាមួយចិនបែកខាត់ហ៊ុនសែនដូចគ្នាហ៊ុនសែនត្រូវតែត្រូវជាមួយចិនត្រូវជាមួយចិនត្រូវឲ្យយីដូចចិនចិនមិនមែនឲ្យលុយមកទៅទេទេបាទណាណាថាខ្មែរចេះតែកិនចិនចេះតែកាត់ហ្នឹងគេសុភាសិតខ្មែរយល់ថាម៉េចហ្នឹងអត់ចេះទេខ្មែរចេះតែចិនអីស្អីអត់ចេះណាខ្មែរចេះតែកិនចិនចេះតែកាត់ចឹងហ្នឹងដល់តែពេលមកចិនប្រមូលយកអស់បងប្អូនដល់តែចុងក្រោយណាចិនកាច់ចកោតនារីកម្ពុជាបកែកយកមានទេបានបរីអាកន្លែងហ្នឹងឯងដែលខ្ញុំចង់និយាយថារបបហ៊ុនទេដែលណេះបង្កើតហ៊ុនសែនទេដែលបង្កើតការសង្ស័យហ៊ុនសែនទេដែលបង្កើតណេះមូកាលថាភូមិសាស្ត្រនយោបាយបើគាត់ស្ដារលទ្ធិវិជាតបតៃគ្រប់សិទ្ធិមនុស្សដោយកាលមានគណៈបកសង្គ្រោះជាតិដោយកាលមានគណៈបកនៃសិទ្ធិមនុស្សដូចអីនឹងដំណើរការធម្មតាមានដែលពីណាគេទៅនេះបើគាត់អត់បកើតកើតពីហ៊ុនសែនទាំងអស់លៀងពេញឡាយ my freedom អញ្ចឹងកុំទៅថាឲ្យគេប្រិយជំនិត share វិរលិតកម្មប្រិយជំនិតដីទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការស៊ីនួនផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទចុងក្រោយទី2សំខាន់ណាស់បងណាខ្ញុំឆ្លៀតយកប្រធានបទទី2នេះមកនិយាយបន្តិចពីសោះស្ថានភាពបច្ចុប្បន្នវានៅតែក្តៅយោងចក្រយាសម្រាប់ធម្មជាតិសំណាងកាណាដា VOD បងប្អូនទៅមើល VOD បានធ្វើសេចក្តីរាយការណ៍ជាវីដេអូមួយចន្លោះប្រហែលជាប្រមាណ5ទៅ6នាទីនិយាយអំពីក្រុមហ៊ុនមួយឈ្មោះថាភូមិខ្មែរមិនដឹងជាភូមិមិនជាភូមិគេអាចអត់ច្បាស់បងប្អូនបងអត់ឃើញអក្សរខ្ញុំស្រឡាញ់ជាតិមែនទេដែលមានសោមសោភាជាអគ្គនាយកក្រុមហ៊ុនរកស៊ីដូចក្រុមគេ VOD ថាខ្ញុំនិយាយពីសាវតាសិន VOD VOD ថាមានក្រុមហ៊ុនភូមិខ្មែរដែលមានសោមតារសោមសុភាជាអគ្គនាយករកស៊ីដូចគ្នាទៅនឹងក្រុមហ៊ុនលេងចណានិងក្រុមហ៊ុន CIC ដែលជាក្រុមហ៊ុនប្រព័ន្ធ Ponzi បោកប្រាស់ដាក់លុយបានលុយបោកប្រជាជនប្រមូលលុយដើម្បីរត់នៅក្នុងនោះ VOD បានបញ្ជាក់អំពីណេះទំនាក់ទំនងសហប្រតិបត្តិការជាមួយនឹងដួងតារាដែលជាជំនួយការផ្ទាល់របស់សម្ដេចអគ្គមហាសេនាបតីជួនសែន
រកស៊ីបោកប្រាស់អ្នកស្វ័យរៀនវាឌីបានបញ្ជាក់អំពីចំនួនអ្នកចាញ់បោក3ទៅ400អ្នកមនុស្សដែលបាត់បង់លុយទៅក្រុមដួងតារានិងសោមសោភាធម្មតាមនុស្សយើងក្រខ្មែរយើងបងប្អូនណាក្រតែមានក៏ដោយម្នាក់អ្នកណាទ្រាំបានទេណាសំបីតែនៅដែលលោកគ្រូរីហ្នឹងក៏ស្អីណែគាត់ដុកទ័រក៏គាត់ទ្រាំអត់បានដែរចាញ់បោក CIC គាត់ត្រូវបញ្ចេញរឿងបាត់លុយរបស់គាត់ម្នាក់ពលរដ្ឋត្អូញត្អែនឹងសុំឲ្យថ្នាក់ដឹកនាំរបបហ៊ុននឹងជួយពួកគេពេលនោះសោមសុភាចោទថាម្ចាស់លុយនឹងញុះញង់ម៉េចសូហ្វីយ៉ាសៅគួចមេងលីត្រូវហើយសំបីតែគ្រូគួចមេងលីណាបងប្អូនរកណារស់មិនយូរគាត់ត្រូវនិយាយដែរបោកលុយគាត់ចុះតម្រាំគ្នាប្រជាជនធម្មតាសាហាវណាស់បងប្អូនសាហាវណាស់ខ្ញុំនិយាយពី3ចំណុចអានេះសាវតានៅក្នុង VOD ទៅមើលច្បាស់ខ្ញុំអត់មែនរាយការណ៍មែនតែនាំពាក្យ VOD ទេទៅមើលខ្ញុំគាត់និយាយណាសិនមុនលើកព័ត៌មានហ្នឹងយកមកអំពីការឆ្លុះបញ្ចាំងអំពីតក្កភាពសង្គមឥឡូវខ្ញុំនិយាយ3ចំណុចធំធំសួរថាហេតុអ្វីទី1យើងមើលឈ្មោះនរណាគេនៅក្នុងហ្នឹងដួងតារាដួងតារាជានរណាដួងតារាជាកូនហ៊ុនសែនចាត់ទុកដូចកូនហ៊ុនសែនចឹងនេះហេតុអីបានជាមនុស្សហ៊ានដាក់លុយរហូតទៅ10,000 20,000 30,000 40,000ដោយសារគេជឿដួងតារាហេតុអីបានគេជឿដួងតារារឿងសោមសុភាហ្នឹងណាគេអត់ជឿទេសោមសុភាគាត់ជឿទេទោះជាអគ្គនាយកអគ្គនាយកអីក៏ដោយអញ្ចឹងបើតែខ្ញុំអត់គុំបដោតមិនសូវបដោតទេមែនទេរឿងសោមសុភាអគ្គនាយកហ្នឹងខ្ញុំមិនសូវបដោតទេខ្ញុំបដោតលើដួងតារាអានេះខ្ញុំនិយាយដេញលោកសិចលោកសិចមកតែមកតិចអាហ្នឹងមែនទេដួងតារាជាណាជាជំនួយការហ៊ុនសែនចាប់ទុកដូចជាកូនចឹងនៅរិនថតរូបហេតុអីបានជាប្រជាជនហ៊ានវិនិយោគដាក់លុយទៅក្រុមហ៊ុនភួងខ្មែរហ្នឹងពីព្រោះគេជឿដួងតារាហេតុអីបានគេជឿដួងតារាពីព្រោះគេគិតថាដួងតារាជំនួយការសម្ដេចដើរជាប់ក្លៀកសម្ដេចមិនអាចក្បត់មិនអាចបោកប្រាស់ទេបើដួងតារាក្បត់ដួងតារាបោកគឺដូចជាបំបាក់មុខហ៊ុនសែនមនុស្សជឿណាបងប្អូនមនុស្សជឿអានោះបំផ្លាញសេចក្តីទុកចិត្តមនុស្សលើខ្ញុំសួរអ្នកតោះហ្នឹងតើវានេះមិនអាចនិយាយពីសោនតារាទេព្រោះសោនតារាស្រាច់ខោតាប្រាំប្រៃមនុស្សជឿដួងតារាពីព្រោះដួងតារាហ្នឹងគេគិតថាជាមនុស្សដែលចិត្តជាមួយហ៊ុនសែនមិនដូចលេងចំណេមិនដូច CIC គ្រាន់ថាថតរូបជាមួយហ៊ុនម៉ាណែតទេបងប្អូនមិនឯងបើលេងចំណេគាត់ថាថតរូបជាមួយហ៊ុនម៉ាណែតទេណាប៉ុន្តែដួងតារាជាជំនួយការផ្ទាល់ដោយកូនហ៊ុនសែនចឹងយើងមនុស្សជឿឃើញទេនៅពេលមនុស្សជឿគឺមនុស្សយកលុយទៅដាក់អញ្ចឹងចំណុចទី1ខ្ញុំនិយាយណាច្បាស់ចំណុចទី2មានន័យថាបើយោងតាមសំរៀងស៊ីរាល់ជនបោកប្រាស់ទាំងអស់ត្រូវតែប្រើឈ្មោះហ៊ុនសែនត្រូវតែយកហ៊ុនសែនយោងហើយពួកឧក្រិដ្ឋជនដូចជាសំរៀងស៊ីបានលើកឡើងនឹងចិនដែលគេដេញចាប់នៅស្រុកចិនមកដល់ស្រុកខ្មែរដើម្បីសុវត្ថិភាពនឹងការរកស៊ីក៏ត្រូវតែយកហ៊ុនសែនយោងដែរជំនាញឃើញទេអញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងសង្កេតឃើញ3ច្រើនក្រុមហ៊ុនណាដែលប្រជាជនចាញ់បោកសុទ្ធតែជាអ្នកដែលយកគ្រួសារហ៊ុនយោងទាំងអស់យកយន់យកផ្លាកបញ្ជាគ្រួសារហ៊ុនទៅពាក់បើទោះថាអ្នកនោះពាក់ដោយបោកប្រាស់ប្រជាជនក៏ដោយមិនបោកប្រាស់ប្រជាជនក៏ដោយប៉ុន្តែវាសញ្ញានឹងវាជាការបង្ហាញឲ្យឃើញថានៅក្នុងប្រទេសកម្ពុជារាល់ពួកទុច្ចរិតចោលលួចជាតិរកស៊ីបោកប្រាស់ប្រជាជនគឺដាច់ខាត
ត្រឹងតែជាគ្នាធ្វើជាគ្នាហ៊ុនសែនធ្វើជាគ្នាហ៊ុនម៉ាណែតបើមិនអញ្ចឹងណាដូចណែដូចធម្មតាសូម្បីសែកឧទាហរណ៍ថាថាក់ស៊ីថាអត់មានស្អីផងក៏ចាក់ដាក់គុកអ្នកដែលមានហ៊ុនសែនជាខ្នងជាគ្នារបស់ហ៊ុនសែនដោយបោកហ៊ុនសែនក៏ដោយមិនបោកហ៊ុនសែនក៏ដោយគឺសុទ្ធតែត្រូវបានការពារនិងមានសុវត្ថិភាពមែនទេអញ្ចឹងបានជាមនុស្សគិតថាមុននឹងគេរកស៊ីបោកប្រាស់ប្រជាជននឹងរាប់ម៉ឺនរាប់លានដុល្លារគឺគេត្រូវដើរនេះជាមួយហ៊ុនសែនសិនយកហ៊ុនសែនមកខ្នងសិនអញ្ចឹងឥឡូវនឹងច្បាស់ណាបងប្អូន single បើសិនជាដួងតារានឹងបើសិនជាសោមសោភានឹងអត់ដួងតារាប្រជាជនអត់ជឿទេហើយច្បាស់ណាស់អតិពលដួងតារាគឺជាដៃរបស់ហ៊ុនសែនទើបទៅបោកមនុស្សបានហើយបើថាដួងតារានឹងមិនមែនជាដៃរបស់ហ៊ុនសែនមិនមែនជាគ្នារបស់ហ៊ុនសែនក៏ប្រជាជនអត់ជឿដែរអញ្ចឹងបើនៅក្នុងប្រទេសនេះណាបងប្អូនបើយើងនិយាយទៅមិនបាច់ទេនៅក្នុងស្រុកយួនខ្ញុំអត់ចង់ប្រៀបអាមេរិកនិងបារាំងនៅក្នុងស្រុកយួននឹងប្រធានប្រដីក៏គេយកទៅជួកកណាប្រធានបកក៏ដែរស្រុកយួនគេខ្លាំងគណៈបកគេមានតំណែងណាបើពាក់ពាន់ដូចហ៊ុនសែនក៏ពាក់ពាន់មនុស្សស្មោករូបច្រើនពេកណាអលេងចណាក៏ពាក់ពាន់ទៅទេក្រុមហ៊ុនណាអាស៊ីអៃស៊ីក៏ទាញក៏ទៅហ៊ុនសែនឥឡូវមកដួងតារាហ៊ុនសែនទៀតមានតែកម្ពុជាទេដែលប្រែកឈរនឹងណាបងប្អូនដែលប្រែកនៅលើឋានសួគ៌សំរងស៊ីថាគ្រប់លេងបាយដែរបើពាក្យសន្តរានិយាយទៅចុះមាននៅលើពិភពលោកយ៉ាងនេះមានតែកម្ពុជាទេដែលប្រែកនៅឋានសួគ៌បច្ចុប្បន្នប្រែកនៅឋានសួគ៌ទាំងអស់នៅប្រទេសដទៃគុំខ្ញុំមិនចង់ប្រៀបធៀបមកអរ៉ុបនៅអំពីវាសម្បើពេកខ្ញុំប្រៀបធៀបទៅប្រទេសវៀតណាមប្រទេសវៀតណាមទាំងរដ្ឋមន្ត្រីប្រមាណថ្ងៃមុននឹងសរិនជូណាទៅតែនៅតឡាការវៀតណាមវាតឡាការវៀតណាមគេចាប់ក្បីកប៉ុកប៉ុណ្ណឹងចាប់សរដ្ឋមន្ត្រីមករដ្ឋមន្ត្រីលេខាបកប្រធានបកពួកអានឹងវាមានអំណាចទៅបង្កើតចលាចលមែនទេឥឡូវសួរថាដូចដួងតារានេះគឺនឹងមានសវត្ថភាពហើយនឹងត្រូវបានការពារដោយហ៊ុនអត់អាចទេបងប្អូនហ៊ុនសែនណាស់អញ្ចឹងហើយបានជាមនុស្សដើម្បីរកស៊ីទុច្ចរិតអីមួយគឺត្រូវតែទៅពាក់ព័ន្ធជាមួយសែនមរតកគុណខ្មែរបើយើងប្រៀបធៀបប្រទេសកម្ពុជាបច្ចុប្បន្នវិនិច្ឆ័យរលីងណាបើប្រៀបធៀបទៅវៀតណាមទៅបន្តកាន់កុម្មុយនីសមែនណាវៀតណាមល្អណាខ្ញុំចង់ឲ្យប្រទេសដូចវៀតណាមវិញវាល្អជាងប្រទេសដឹកនាំដោយគណបកប្រសើរជាងប្រទេសដឹកនាំដោយមនុស្សម្នាក់ដោយពូជម្នាក់ដោយពូជមួយដោយគ្រួសារមួយណាប្រទេសវៀតណាមគឺជារបស់វៀតណាមដឹកនាំដោយបកបម្រើវៀតណាមគេអត់មានទឹកថាណានឹងអីទេឲ្យតែពាក់ព័ន្ធរឿងអាស្រូវបងប្អូនហ៊ុនសែនរឿងអាស្រូវក៏តែជាមួយមនុស្សនៅជុំវិញខ្លួនគាត់ហ្នឹងហើយអត់អីបាទអីអត់អីចាំនិយាយថាម៉េចអាដូចជាហ៊ុនម៉ាណែតគាត់ចាត់វិធានការលេខចំណាគេស្វាគមន៍ដែរគេមិនដឹងខំគាត់ទេមកតើបើសិនជាមនុស្សដែលនៅជុំវិញខ្លួនហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងសឹកតែពួករ៉ូស៊ីបោកប្រាស់ហើយហ៊ុនសែនហ៊ុនម៉ាណែតការពារណាអាហ្នឹងគឺឋាននរោអស់ដល់ខាងពួកប្រែតវាមិននៅលើឋានសួគ៌ទេវតាធ្លាក់នរោអស់លីងដូចសេកស្ពៀរShakespeare បងប្អូនណា Shakespeare គឺជាអ្នកកវីល្បីនៅសកលលោកនិពន្ធអ្នកនិពន្ធនឹងជាកវីដ៏ល្បីរបស់អង់គ្លេសហើយឈ្មោះគាត់ល្បីឯណាក៏ស្គាល់គាត់តាមរយៈរឿង Romeo និង Juliet គាត់និយាយថានៅលើនៅឋាននរកអត់មានប្រែទេប្រែទាំងអស់នៅលើផែនដីអញ្ចឹងអាចទាញខ្ញុំធ្លាប់និយាយនៅក្នុងដែរដូចជាកម្មវិធីទូរទស្សន៍ណែវេទិកាសំរងស៊ីខ្ញុំថាមែនទេពួកបិសាចអីឬក៏ពួកបោកប្រាស់ទាំងអស់នោះអត់មាននៅក្នុងសង្គមកម្ពុជាទេគឺវាមាននៅក្នុងគណៈបព្វជិជនទាំងអស់សួងឈានទាំងអស់អរ៉ាវេរីស៊ីសវ័នចំណុចនេះសំខាន់ណាស់បងប្អូនឥឡូវយើងឃើញលិចជាបដើបដើហើយលិចជាបដើបដើហើយចេញមកដួងតារាទៀតហើយខ្ញុំនិយាយមួយម៉ាត់ទៅចេះក្រុមហ៊ុនភូមិខ្មែរហ្នឹងបើអត់មានឈ្មោះដួងតារាហ្នឹងទេប្រជាជនអត់បោកបានទេហើយសាហាវណាស់បងប្អូនណាស់ដូចអាពតជាងអាពតទៀតបច្ចុប្បន្នសិនថាមានចម្រិតថាសាហាវជាងអាពតទៀតដូចជាយកលុយគ្នាហើយបោកប្រាស់គ្នាហើយ VOD បានសម្ភារម
mà nè sầm lên tuột cứ từ thá mà chặt lôi nhồng nhồng bắt chụp bắn nè bắt chi chun tham ai dương rong cua mang một bộ cái bao prà off tiền off sầm bay hơi từ sài thá nè bị sài đà cái bao anh bao không nhom ấy cái thái nhồng nhồng xua ta cái prà ấy từ chụp ôi thì dương nhồng nhồng bá nè nâng mình mềm chỉ khi hôn sai nè mình ai từ dễ thiên tha là nay nhồng nhồng anh chỉ phải xa là bao cả nặng bạn chưa được mấy chặt chun sầu trắng á đôi chỉ phải xa là bao bộ tôi sầm lấp cho bông cho tôi sầm lấp mà đúng chứ nè tí bảy cái sự thật cho anh nhà thơ mà chúng ta VOD tiền trong đọc sai cho mình đây VOD thà anh nhà thơ nâng cứ xì lùi rồi bỏ cồng hồn nâng nè dọc lùi tới sâu bằng chắc mình đây thầm mấy bà ân nè bà hồn bà ân xì mòn nhưng mà ta lật là rừng bà ân xì mòn là ổ mòn việc không thà hạt ấy bàn chìa tê và đà nâng và cái vì mọi người nó xí mình sọc chất ấy cũng phải chôn mê mòn mỗi lần từ than lơ là bây giờ chụp sạch tê và đá cứ bảo ảnh ta đau cổ thư viên tức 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 nè nè dìm thư viên bảo ảnh nâng chanh mò xu thơ mê mòn trong quà bảo ảnh thắc đăng rương mùi bởi nơi ta bạc bảo ảnh trạp thay bằng công bảo ảnh thị riêng miên ca ấy mê mòn mùi các báo làng bị than gặp đá trong thắc đăng bảo ảnh thị riêng nhà ấy mê mòn chôn đó bạc thì ai mê mòn chôn là nên cái sai bản ác cả đó là bạc tới mê mòn chôn tới khơi phơi mòn mòn khơi mòn ngầu nở lửa tộc mòn ngầu nở lửa tộc bản còn là khơi chân tới bản thì biết du thạc miên ca ấy tàu ca phát đăng dữ nghe mê mòn nhom sôm o bạch côn sôm cạp thay bằng cung lia bản thì biết bản thấy mạch chân toàn màn dễ phóng phát đăng rước ấy mà nở lửa tộc bơ nó lướt tóc bà ăn nâng bên mòn ngầu nó lướt tóc bà ăn này ăn nâng việt tàu gì chứ này việt tàu thà bắt chụp bắn này anh nhà thó xì lùi rồi bọc trầm hôn để bọc bạc và chia chun đằng ấy và chia chun thì phải đăng ở nhà thó lên mình sẽ tập phim và chân bàn bắt chụp bắn nó và chia chun pi để miên rừng ấy chết tại lướt rút tàu hôn sai hôn mà nay đó pi rút bộ à mình tray hôn sai hôn mà nay đó vì xì lùi bộ tôi chỉ đặt bà đây sốc hai mà ra khùn chia pro con nè mùi tiết cả đấy lực lên chứ rừng nhạc xếng còn là dồn này nhạc xếng nó đi lên là bạch tra đôi chìa lên chẳng na ấy nó còn dồn và cách luôn đã bắt bà cọt kì chưa thể mà đòn Chris như là cảnh ở à nhà thờ nè con đã khơi ạ thịt bồn luôn đã ra đây là chìa đại gì rồi bọc hôn xài nữa nè trong đường đà ra nên tới bao lùi và chỉ chuẩn mặc hẹp xoay riêng rưu tu tiền và tiền tiền có tiền là nà tới thư ấy này rút hẹp ấy cái khai hôn xa chẳng mà thì nhóm mình dây tỏ lọc từ vết mà nước và tiền Việt Nam cứ cái cặp tu hôn xa nè mà cả nặng bắt và chỉ chuẩn cái bác xa và nà cá mình ấy mình hôn xa bắt cho bắn cả nặng bắt chuẩn của có mà nước và tiền Việt Nam cả nặng bắt mình và thiên bắt chi nặng mình chi sẽ chất ấy nè bởi ở tiêu hốc bà được không Việt Nam bà được không bà tiền Việt Nam cái nát tắc và chia chân cam và chia cái theo có hai hôn sai sự một cái thái đấy ban chỉ mà nút chung với hôn sai nâng ai rót tha KPT nên cứ sốt tai chỉ bộ chân cái xưa bằng cây khơi nhá hôn sai nè bên đây ở trong dân biểu không Việt Nam này cái đọ trên pi đầm này cái nát tắc chia chân hết cái đọ trên pi đầm này bật thiên bật sấp hết Việt Nam cho ta cắt tua ngay đang bay bật chói bật chia chân đi pro vì mình nút để đây chung với hôn sai nâng cứ việc vì bậc cao trong hôn đa bao bật chia chân tràn pe chứ mất tiền luôn chồng cậu bông bông viết bình chất ở khuyên thả bởi dôn tàm chai giá sạch sạch cọng hôn lên chẳng mẹ cọng hôn CIC đầy ngạc bạc tử nên cọng hôn thuông khám ai nơi xoài riêng đầy miên đuông đà ra chúng nuôi ca hôn xe nâng cứ chỉ tù ổng sập khẳng nhầm thả chẳng ai bố ạ kẹt là dỗ nâng khám yên ở tiệm poly đây, bọn anh miếng đuông đã ra, anh ai cần chơi chơi đọc chữ đây, anh ấy, dương cháu chi sầm nu đôi tao tệ, ta miếng tại pi bay bay buôn cầm hôn nâng té nơi không bật tay cầm chi, đại prau propon gì cứ propon bao prà, ta miếng đã bay buôn cầm hôn mấy té chậm lỗi thằng miếng thì, và hai chữ miếng chào nè, sầm nu tỷ tỷ. Miễn trả lời tao bố ạ cầm hôn trả lời cứ chỉ cầm hôn ná đại là mình dọc bố xa hôn chiếc nọ chúng lời ọt tê bố kê đang bày miễn sức
ទៅបោកប្រាស់មនុស្សមានអំណាចទៅឲ្យមនុស្សជឿមានឡានមានទ្រព្យសម្បត្តិណែយកខ្នងហ៊ុនសែនយកខ្នងស្និទ្ធជាមួយហ៊ុនម៉ាណែតទៅទៅពួកគេអាចធ្វើអញ្ចឹងបានអានឹងចម្លើយថាគ្មានទេគឺសឹកតែជាអ្នកយកហ៊ុនសែនយោងទាំងអស់មានអាយោងហ៊ុនសែនមែនតើនិងអ្នកបោកប្រាស់យកហ៊ុនយោងណែទី3ខ្ញុំគាំទ្រថ្ងៃមួយរីកបោខាវថ្ងៃមួយហ៊ុនម៉ាណែតគាត់បាននិយាយអំពីការនេះបង្ក្រាបនិងព្យាយាមលុបបំបាត់បង្ក្រាបប្រព័ន្ធប៉ុនស៊ីមានន័យថាប្រព័ន្ធក្រុមហ៊ុនបោកប្រាស់ខ្ញុំសូមគាំទ្រខ្ញុំសូមគាំទ្រពីព្រោះហេតុអីតើលោកគុំមិនគាំទ្រម៉ាណែតអាចយកអានឹងប្រយោជន៍ប្រជាជនប្រជាជាតិរបស់គាត់មកក្រាបអានឹងបានខ្មែរយើងមានអាណាទៅបោកមានអាណាវិបត្តិសេដ្ឋកិច្ចផងបាក់លុយផងចងកងងាប់អាហ្នឹងបំរើបើកន្លែងណាបំរើជាតិប្រជាជនយើងទៅជេរប្រជាគាត់រឿងអីខ្ញុំគាំទ្រប៉ុន្តែជាក់ស្ដែងក្រោយពីហ៊ុនម៉ាណែតថ្លែងអញ្ចឹងមកអាក្រុមហ៊ុនប៉ុនស៊ីហ្នឹងវាអាចបានចប់ពីណាមិនដឹងជាក្រោយពីហ៊ុនម៉ាណែតនិយាយអញ្ចឹងមកមិនដឹងជាកើតថ្មីប្រមាណហើយក្រោយពីមិនទាន់ហ៊ុនម៉ាណែតនិយាយអត់អីហ៊ុនម៉ាណែតនិយាយឲ្យចេញដួងដារ៉ាខ្ញុំគោះចិត្តនិយាយហ្នឹងបងណាគោះចិត្តនិយាយហើយដល់កន្លែងហ្នឹងមានន័យថាចាប់ពីថ្ងៃហ្នឹងតទៅសម្ដីហ៊ុនម៉ាណែតឬក៏សម្ដីហ៊ុនសែនទៅឲ្យផេះផេះកដាលចក្រានណាបងប្អូននិយាយមកសាបអត់ណីបើសូនតារានិយាយទៅមានអតិពលប៉ិតប្រកបព្រោះខ្ញុំគុណធម៌ខ្ញុំអត់មានខ្ញុំស្អាតស្អំបើហ៊ុនម៉ាណែតហ៊ុនសែនគាត់និយាយមិនខ្មិចបើអ្នកគាត់និយាយប្រឆាំងជាមួយនឹងការបោកប្រាស់ Surveiller ว่าអ្នកបោកប្រាស់ទៅតែគ្នាហ៊ុនសែនហ្នឹងប្រឆាំងរឿងអីប្រីជាមិនជាវិរុទ្ធទៅកាន់ប្រិយជំនិតទៅទៀតទូរទស្សន៍តារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតខ្ញុំមុននឹងចូលទៅដល់របៀបរកចំក្រោយសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងខ្ញុំត្រឡប់មក CIC បន្តិចបងប្អូន CIC ស្ងាត់ទៅណាមិនមាននរណាម្នាក់ខ្ញុំមិនដឹងថាតើគេត្រូវដោះស្រាយយ៉ាងដូចម្ដេចទេហើយជន់រងគ្រោះមិនដឹងជាត្រូវគេបង្ក្រាបយ៉ាងណាបិយោងតាម VOD ដែលបើធ្វើការបត់ដែលធ្វើសម្ភារលោកសោមសុភាដែលចោតអ្នកដែលទីលុយរបស់ខ្លួនទៅវិញថាញុះញង់ណាទំនងជាតាមខ្ញុំគិតណាបិយោងតាម VOD យោងតាមសម្ដីសោមសុភាប្រធានអគ្គនាយកក្រុមហ៊ុនភូមិខ្មែរខេត្តស្វាយរៀងតើសំណួរយើងសួរថាអាចទេអ្នករងគ្រោះជនរងគ្រោះដោយសារក្រុមហ៊ុន CIC ត្រូវបានគេគំរាមចាប់ដាក់គុកហើយថាញុះញង់បើមិនអញ្ចឹងប្រហែលជាមិនស្ងាត់ទេបងប្អូនមួយបតិកលាគ្នាទៀតដូចរឿងព្រឹកគាត់ខ្ញុំនៅតែនិយាយដដែលថាគាត់ប្តឹងជារឿងត្រឹមត្រូវមនុស្សមិនអាចដើរនិយាយឈួតតែប្រទេសតែប៉ុណ្ណោះបានទេខ្ញុំគ្រប់គ្រង 100% ព្រឹកគាត់ប្តឹងដើម្បីរក្សាសម្អាតគេឈ្មោះត្រឹមត្រូវប៉ុន្តែប្តឹងព្រឹកចាប់ល្ងាចមិនធម្មតាចោតជាសំណួរសួរថាហេតុអីបានជាលឿនម្ល៉េះព្រោះពាក្យមិនដឹងបើកណាយវាអយុត្តិធម៌បើកណាយយើងដាក់ទៅក្រោយជា100នាក់វាដោះតាមលេខរៀងតម្រាំទៅដល់យើងវាមួយខែអីនោះប៉ុន្តែព្រឹកកុលប៉ឹងព្រឹកល្ងាចទៅវាយខ្នោះចាប់ដាក់ទុកតើជាការរកយុត្តិធម៌ឲ្យព្រឹកកុលបង្ហាញភាពស្អាតស្អំរបស់ព្រឹកកុលឬក៏ចាប់មនុស្សដាក់គុកបំបិតមាត់ឲ្យកាន់តែលឿនដើម្បីកុំឲ្យរឿងនឹងវាបែកកាន់តែខ្ចរខ្ចាយទៅហើយអាអ្នកដែលនៅគេចាប់ដាក់គុកហ្នឹងតាមបណ្ដឹងព្រៀបកូនហ្នឹងក៏សុំទោសធម្មតាគុកទួលស្លែងណាបងប្អូនខ្ញុំនិយាយកាន់តែទៀវនរណាចូលគុកទួលស្លែងគឺសារភាពទាំងអស់ដោយសារតែទរណកម្មតម្រូវឲ្យមនុស្សនិយាយដើម្បីឲ្យឆាប់ងាត់គេនៅយូរពេកដូចគ្នាគុកហ៊ុនសែនណាចំណុចមួយណាគឺដូចគុកទួលស្លែងអញ្ចឹងអ្នកណាចូលទៅយកមនុស្សទៅដាក់គុកប្រត់ប្រាស់គ្រួសារមានជំងឺមនុស្សរស់នៅអពមង្គលអញ្ចឹងមនុស្សទោះជាដឹងតែខ្លួនឯងនិយាយត្រូវក៏ដោយត្រូវតែនិយាយតម្រូវតាមអ្នកចាប់ដាក់គុកក្រែងលោរួចខ្លួនសំដីសំទោសសំដីនៅក្នុងគុកមនុស្សគឺអត់មានប្រសិទ្ធភាពទេព្រោះមនុស្សអត់សេរីភាពបើយើងភ្ជុំក្បាលគេថាហែងទៅសល់កន្លះនាទីទេអត់ទុកពេលឲ្យនិយាយមែនទេថាហែងចោលមិនចោលបើឯងថាចោលរួចខ្លួនបើឯងថាមិនចោលតែបាញ់ទម្លុះក្បាលហើយមនុស្សថាខ្ញុំចោលមិនជួយបើយើងនិយាយថាអញ្ចឹងហើយមនុស្ស
ដែលចាប់មនុស្សធ្វើទរណកម្មចងដាក់ចូលទៅក្នុងគុកហើយហើយទៅនិយាយថាគេសារភាពណាសាលេះម៉ាម៉ាក់អាកម្មអានឹងឈួតសុតអញ្ចឹងបាននេះខ្ញុំនិយាយឲ្យតែច្បាស់យុទ្ធធម៌ខ្ញុំគ្រប់គ្រងមិនមែនតែព្រៀបគុលទេប៉ុន្តែខ្ញុំយល់ព្រៀបគុលថាតែមិនឃើញករណីតែមួយមិនមែនតែព្រៀបគុលទៅណាក៏ដោយប៉ណ្ដឹងប៉ុន្តែប៉ណ្ដឹងព្រឹកចាប់ល្ងាចប៉ណ្ដឹងព្រឹកប៉ណ្ដឹងប៉ណ្ដឹងថ្ងៃត្រង់ចាប់រសៀលអានឹងជាការបំបិតមាត់ទេមានន័យថាគួរឲ្យសង្ស័យចោតជាសំណួរថាប្រហែលហើយប្រហែលហើយនេះប្រហែលជាមានអីនៅវិក្រោយខ្នងបានមានលឿនយ៉ាងហ្នឹងមកបន្តទៅវិខ្ចោខ្ចាយណាស់រកសម័យសេងចឹងប្រិយមិត្ត share នេះទីកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនបារាស្រាក់ខោជន់បដិការផ្លាស់បដូរផ្នត់គណិតខ្ញុំហួសចិត្តនឹងព័ត៌មានចុងក្រោយរឿងដួងតារាតើបាត់ដួងតារាខ្ញុំនឹងសរសើរគាត់ខ្លះដែរតើខ្ញុំនិយាយត្រង់សរសើររឿងថាចេះគាត់វ័យប្រហែលប្រហែលខ្ញុំចង់និយាយថាខ្ញុំតែងតែលើកទឹកចិត្តយុវជនឃើញគាត់មានចំណេះដឹងផ្នែកព័ត៌មានវិទ្យាដូចកាន់ភេកហ៊ុនសែនគាត់នៅអ្នករៀននៅអាមេរិកទោះបីជាគាត់នៅបម្រើគណៈបកប្រជាជនក៏ដោយក៏អាចចាត់ទុកថាជាធនធានមនុស្សដែរអានេះនិយាយប៉ិតណាយើងនិយាយបើសិនម្ដងនិយាយចូលយុទ្ធធម៌ទេបើនេះខ្ញុំមិនមែនខ្ញុំទៅស្អប់ខ្មែរទេដូចអ្នកគណៈបកប្រជាជនណាដែលមានចំណេះដឹងមានធនធានល្អទោះបីជាមិនបម្រើគណៈបកប្រឆាំងក៏ដោយមានទេពកោសលខ្ញុំមោទនភាពដែរខ្ញុំលោកសរសើរណាទោះបីថាអ្នកហ្នឹងមិនបម្រើគណៈបកប្រឆាំងក៏ដោយប៉ុន្តែយ៉ាងហោចណាស់ពួកខ្មែរយើងមានធនធានមនុស្សមានអ្នកចេះដឹងដែរប៉ុន្តែសញ្ញាចិត្តបងប្អូនមិននេះសញ្ញាចិត្តដោយពេល VOD ណាធ្វើសេចក្តីរាយការណ៍ដួងតារាជាអ្នកពាក់ព័ន្ធកាងប្រើឈ្មោះជំនួយការហ៊ុនសែនទៅបោកប្រាស់ប្រជាជនណាយើងបញ្ជាក់ថានៅក្នុងប្រទេសកម្ពុជាដោយដូចខ្ញុំនិយាយបានបាញ់មិញចឹងសញ្ញាបត្រកេតគូទាំងអស់អត់ប្រយោជន៍ប៉ុណ្ណាអ្នកដែលចូលគណៈបកប្រជាជនណាតើតើចូលទៅធ្វើជាមនុស្សឈួតធ្វើជាមនុស្សកមនុស្សខ្លាំងមនុស្សខ្វាក់ឬមនុស្សបិសាចបើថាយើងមិនចេះធ្វើបិសាចយើងមិនអាចចូលគណៈបកប្រជាជនបានទេអញ្ចឹងមកទៅដួងតារាត្បិតជាគាត់មានចំណេះដឹងអាចថាជាទុនធានខ្មែរយុវជនមួយក៏ដោយមែនទេបើសិនជាគាត់ធ្វើល្អគាត់នៅជាមួយខ្ញុំសែនមិនបានទេដូច្នេះដើម្បីរស់នៅជាមួយខ្ញុំសែនបានណាគាត់ត្រូវតែជាមនុស្សចឹងគាត់ត្រូវតែជាបិសាចខ្វាក់កខ្លាំងសារជាតិបើគាត់មិនចឹងទោះរសារជាតិនឹងទៅជាចឹងអញ្ចឹងបានជាខ្ញុំមានពេលខ្លះណាព័ត៌មានគាត់សញ្ញាចិត្តបងប្អូនឃើញណាសញ្ញាចិត្តនៅពេលណាដែលលឺមនុស្សដែលយើងគិតថាមិនគួរតែវាបែរទៅជាគួរបាទសុំជាមិត្តអសួស្តីអ្នកសួស្តីទៅចូលមើលសារដើមប្រធានបទថ្ងៃនេះសំខាន់ណាស់បើវិជការហេងអរគុណច្រើនខឿនខំខឿនអគុណសន្តិភាពឯអរគុណបាទរកស្មីសេងសង្វេកណាស់បាទមហាម៉ាក់សលេះអកម្មបាទគុតណៃបាទអេប្រញាប់ចូលគេងមែនទៅម៉ោងប្រហែលនៅម៉ាឡេស៊ីនៅម៉ាឡេស៊ីដូចជាម៉ោងប្រហែលខ្មែរទេខុសគ្នាប្រហែលហ្នឹងណាចឹងក៏ប្រញាប់ចូលគេងពេកសុភ័ក្រសុខបាទអរគុណច្រើនគួរឲ្យខ្លាចនឹងទង្វើប្រៃផ្សៃបងប្អូនមានពេលខ្លះយើងសង្កត់បងប្អូនសង្កត់ចិត្តគ្រប់គ្នាមែនទេអ្នកខ្លះជឿថាដួងតារាមិនធ្វើអញ្ចឹងទេក្នុងគណៈបុគ្គលជនមានពេលខ្លះមនុស្សខ្លះយើងដឹងថាអ្នកនឹងមិនគ្រប់គ្រងយើងទេបនរទ្ធីអ្នកនឹងជាគណៈបកជាអ្នកមិនមែនគណៈបកប្រឆាំងទេប៉ុន្តែមនុស្សនឹងមិនមែនជាមនុស្សអក្រក់ទេមែនទេយើងគ្រាន់តែថាមនុស្សនឹងវាអញ្ចឹងដែរប៉ុន្តែមានពេលខ្លះយើងឮនឹងសង្កត់ចិត្តនឹកស្មានមិនដល់អញ្ចឹងបានជាខ្ញុំទៅចោទសួរថានៅក្នុងប្រទេសកម្ពុជានៅជុំវិញហ៊ុនសែនសម្បូរមនុស្សនឹកស្មានមិនដល់ណាអញ្ចឹងបានជាខ្ញុំនិយាយឧទាហរណ៍ខាងដើមហ្នឹងថាបើនៅប្រទេសវៀតណាមហ៊ុនសែនគណៈបកប្រជាជនគេស៊ើបអង្កេតដកចេញជាប្រតិចេញពីប្រធានគណៈបកដកចេញពីប្រធានព្រឹទ្ធសភាឡើងកញ្ចក់សេះតឡាការបងប្អូននៅស្រុកយួនមើលបើហ៊ុនសែននៅស្រុកវៀតណាមមើលបើមិនឡើងកញ្ចក់សេះប៉ុន្តែអនិច្ចាកម្ពុជាយើងហ្នឹងគឺបាត់បង់ប្រទេសហើយយ៉ាងដំដូងចឹងបាត់បង់ប្រទេសចូលទៅក្នុងរបបហ៊ុននៃគ្រួសារចឹងប្រិយមិត្តដោយសារតែពេលវេលាមានកំណត់នៅគ្មានសំណួរអីដែរខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ទៅត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទេស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនបារាស្រាត់ខោជន់ផ្ដាច់ការផ្ល
ลักดูนักกลุ่มนั้นยืดจุกนี่สาจิตไม่มาดองเด็ดในไงกราวตามปีวีหนึ่งมองกับใบส่งออกคุณส่งจุ่มเรียบเรียบเรียบไตรสูสใด